ាមានភ្លៀងក្តៅអត់ភ្លៀងក្តៅក៏គេលក់តម្លៃ300,000នឹងដែរក្នុងមួយវគ្គអញ្ចឹងលោកលូសេងដែរជាមេរបស់ខ្ញុំដែរជាចាងវាងរបស់ LSN ហ្នឹងគឺគាត់បានទៅផ្សាយពេលដែលគាត់ផ្សាយចប់អីហើយហ្នឹងគាត់ក៏វិលត្រឡប់ទៅខេត្តស្វាយរៀងវិញវិលត្រឡប់ទៅដល់ខេត្តស្វាយរៀងហ្នឹងតាមពាក្យមួយដែលខ្ញុំបានជួបគាត់គាត់បានទំនាក់ទំនងមកខ្ញុំហ្នឹងគឺគាត់ទៅដល់ស្វាយរៀងលោកអភិបាលស្រុកចាលោកអភិបាលស្រុកអង្គរបរីចានេះខ្ញុំនិយាយជាពាក្យមួយដែលខ្ញុំទទួលបានពីលោកលូសេងចាគាត់បានប្រាប់ថាលោកអភិបាលស្រុកសូមឲ្យគាត់ត្រឡប់មកវិញចាគាត់រងចាំជួបលោកលូសេងជួបជាមួយនឹងគាត់ដើម្បីកែសម្រួលព័ត៌មានដែលគាត់បានផ្សាយជាមួយនឹងបងប្អូនប្រជាពលរដ្ឋករណីអត់មានទឹកធ្វើស្រែហើយប្រជាពលរដ្ឋទិញទឹកគេនឹងក្នុងមួយវគ្គ300,000ហើយមួយឆ្នាំមាន3វគ្គចាការធ្វើស្រែបងប្អូនយើងគាត់ក៏ផ្សាយចាអញ្ចឹងលោកលូសេងដោយមានដូចថាធម្មតាយើងជាអ្នកសារព័ត៌មានតែងតែមានការសហការជាមួយមន្ត្រីអីចឹងហីចាព្រោះមុននឹងគាត់ផ្សាយព័ត៌មាននឹងគាត់ក៏បានតាក់ទងទៅលោកអភិបាលស្រុកតាក់ទងទៅលោកអភិបាលស្រុកក៏ដូចជាលោកអបាក់ខេតប៉ុន្តែលោកអភិបាលស្រុកពេលគាត់តាក់ទងទៅនឹងគឺលោកអភិបាលស្រុកគាត់ថាផ្លាយអីផ្លាយទៅផ្សាយអីផ្សាយទៅព្រោះខាងទឹកខាងអាងទឹកខាងអាកន្លែងគេស្ទប់ទឹកលក់ហ្នឹងគេអត់សហការជាមួយគាត់ដែលជាអាជ្ញាធរទេអញ្ចឹងចង់ឡាយអីក៏ឡាយទៅចាដោយសារការឆ្លើយតបពីលោកអភិបាលស្រុកបែបនេះទើបលោកលូសេងគាត់ក៏សម្រេចចិត្តថាផ្សាយដើម្បីឲ្យប្រជាពលរដ្ឋគាត់សំណពរចាផ្សាយសំណពរជាក់ស្ដែងគាត់ក៏ផ្សាយចប់អីចប់ស្រាប់តែគាត់លោកអភិបាលស្រុកហ្នឹងហៅលោកលូសេងមកថាឥឡូវជួបគ្នានៅកន្លែងនេះកន្លែងនេះដើម្បីជួយជំនុំគ្នាមានដំណោះស្រាយមួយកែលម្អព័ត៌មានកុំឲ្យប៉ះពាល់អីអីចឹងទាំងលោកលូសេងគាត់ក៏ត្រឡប់មកវិញចាត្រឡប់ពីស្វាយរៀងមកដល់ស្រុកអង្គរបរីវិញចាមកដល់ដើម្បីធ្វើការជួបជាមួយនឹងលោកអភិបាលស្រុកស្រាប់តែជួបបានប្រហែលជា3នាទីគឺកំឡុងស្នងការខេត្តតាកែវគឺចូលគ្រាកគាត់ជាមួយនឹងកូនចៅរបស់គាត់ម្នាក់ដែលមានឈ្មោះថាឈុនសាវឿនចាគឺជួបជាមួយលោកអភិបាលស្រុកបានតែ3នាទីបងប្អូនគឺកំឡុងស្នងការខេត្តចូលគ្រាកពួកគាត់ទាំងពីរនាក់បញ្ជូនយកមកស្នងការខេត្តតែម្ដងចា៎ហ្នឹងពាក់ព័ន្ធរឿងហ្នឹងបន្ទាប់មកយប់មិញហ្នឹងគឺគេឲ្យគាត់នៅក្នុងស្នងការហ្នឹងគេឃុំឃាំងខ្លួនគាត់មកយប់ចា៎ដោយជាក់ស្ដែងថ្ងៃហ្នឹងមានបងប្អូនសាព័ត៌មានយើងជាច្រើនអង្គភាពដោយមើលទៅឃើញការឃុំខ្លួនការឃាត់ខ្លួនរបស់លោកលូសេងចាដែលគាត់ធ្វើព័ត៌មានចឹងគេឃាត់ខ្លួនគាត់អីចឹងពួកគាត់ក៏មកខាងមុខនឹងដើម្បីជួយអន្តរាគមចាជួយអន្តរាគមជួយសួរថាហេតុអីឃុំខ្លួនគាត់ពីបាត់អីតើគាត់ខុសអីអញ្ចឹងពួកគាត់ក៏មកគាត់ក៏ធ្វើការឡាយហើយជាក់ស្ដែងឯក្នុងនឹងបងប្អូនប្រិមិត្តយើងរឿងដែលគួរឲ្យហួសចិត្តបន្ថែមពីលើនឹងទៀតចាគឺគេប្រងចាប់លោកហងសំណាំងឥឡូវកំឡាំងសមត្ថកិច្ចអធិស្ឋានកំឡាំងស្នងការដ្ឋាន2នាក់គឺគាត់កំពុងដើរមកហើយព្រោះមុនហ្នឹងគេមានកាន់ដីកាប្រុងមកចាប់ខ្លួនលោកហងសំណាងចាព្រោះពីករណីគាត់ឡាយរឿងសួនច្បារនៅដើមផ្លូវមុនហ្នឹងណាបងប្អូនយើងចាអាឡាយដើមការសួនកាយហ្នឹងហើយដល់ពេលអញ្ចឹងគាត់ប្រុងយកដីកាហ្នឹងហើយជាមួយនឹងកំឡាំងរបស់គាត់ហ្នឹងមកចាប់ឥឡូវកំឡាំងរបស់គាត់មក2នាក់ចាចាបងប្អូនចាចាំជួបពីណាគេបងចាជួបពីណាជួបទៅហើយអរិយខ្ញុំនៅតែបងណាខ្ញុំទៅម៉េចខ្ញុំដើរចូលមកតាមបាទចាគោលគេដល់ចូលទៅខ្ញុំអត់អីទេខ្ញុំដើរចូលបងបាច់ប្រំខ្ញុំមកខ្ញុំត្រៀមខ្លួនឯងទៅហ្នឹងបងបាច់បងបាច់ខំខ្ញុំអីទេខ្ញុំចូលទៅឡើយបងសំដងខ្ញុំថាគេរៀបចំខ្ញុំអត់ទៅណាទេមិនទៅនីជូនបងបាទ
ខ្ញុំទៅនេះជួបបងខ្ញុំអត់ស្នាទេខ្ញុំទៅនេះជួបដាក់ជីវិតហ្មងបងបាទបងខ្ញុំទិញពីត្រឹកនេះតែកើបាញ់វត្តចោលប្រៅយល់បងអរគុណច្រើនណាស់អរេខ្ញុំទៅខ្ញុំទៅបងខ្ញុំដឹងថាគម្រោងការរបស់បងរៀបចំឲ្យខ្ញុំចូលទៅកន្លែងហ្នឹងបាទហើយខ្ញុំអត់គេចទេបងបាទខ្ញុំអត់គេចទេបាទឥឡូវនេះបងប្អូនបាទហើយប្រហែលជាមិនអាចបានជួបផងសំណាងទៀតឬមួយក៏បានក៏មិនដឹងថាម៉េចឥឡូវនេះសមាជិកគាត់បានមកហៅខ្ញុំទៅហើយបាទអរលួយដំបងបាទបាទដំបងបាទឥឡូវគេចាប់ខ្ញុំមួយទៀតហើយដំបងឥឡូវគេកំពុងមកជួយខ្ញុំទៅចូលកន្លែងគេហ្នឹងឲ្យដំបងដើម្បីចាប់ខ្ញុំមួយទៀតហើយដំបងបាទបាទគាត់ខ្លួនបាទបាទនៅតកែវដែរមកដល់តកែវដែរដំបងបាទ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 អត់អីទេដំបងចូលតាមតណាហើយប្រាប់គេថាមិនគេចទេបើសិនតែគេចឲ្យបាញ់វត្តចោលម្ដងប្រាប់គេចឹងព្រោះគេបខំមិនអត់អរេគេគាត់ហៅខ្ញុំទៅហ្នឹងណាក៏ខ្លាចខ្ញុំគេចពីខេត្តតាកែវហ្នឹងទៅប៉ុន្តែបងប្អូនអត់បានជើឆៅជាមួយទេបើធ្វើអ្វីគឺខ្ញុំបានវីដេអូចេញសុំទោសគាត់ហើយដំបងក៏ប៉ុន្តែឥឡូវហ្នឹងគាត់បាទបាទបាទបងបាទបាទបងបាទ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 ជួយមើលបងប្អូនផងឲ្យដំបងបងប្អូនពួកឡាយផ្ទាល់វិញដំបងបាទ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 ឥឡូវនេះខ្ញុំក៏មានវត្តមានចូលទៅខាងក្នុងដែរបងប្អូនដោយមានសមាជិកគាត់មកជួយខ្ញុំទៅហើយអញ្ចឹងអរគុណណាស់ហើយធ្វើមិនទេវាសនាយើងក្រោមមេឃលើដីវាមានវាសនាផ្សេងគ្នាហើយវីដេអូបំភ្លឺហ្នឹងគឺខ្ញុំបានស្រាយបំភ្លឺរួចរាល់ហើយពាក់ព័ន្ធជាមួយខេត្តតាកែវដែលខុសសិកទ័រគ្នាហ្នឹងខ្ញុំក៏បានសុំទោសដល់អាបាខេត្តដែរវីដេអូរបស់ខ្ញុំប៉ុន្តែមិនដឹងថាលោកបានមើលមិនបានឥឡូវគាត់ជួយខ្ញុំចូលទៅដែរហើយខ្ញុំក៏មិនដឹងថាកិច្ចតាណាទេប្រអងហើយទៀតមិនដឹងថាកិច្ចតាណារបស់កិច្ចក៏កិច្ចតាណាកើតបាទដំបូលសន្តិភាពឥឡូវក៏យើងនៅក្នុងដំបូលសន្តិភាពដែរហើយមកគាត់ចាប់យើងគាត់ខឹងយើងយ៉ាងម៉េចយ៉ាងម៉ាអីក៏លោកចាប់ចោះទៀតបាទហើយមកនេះគឺសូមមកជាស្រ័យអភ័យទោសពីសំណាក់អបាខែផងបាទមិនបានគោរពជំរាបជូនលោកហើយអ្វីដែលថ្ងៃមុនដែលខ្ញុំឡាយនៅតាមសួនហ្នឹងគឺសូមលោកមានការយោគយល់ផងទៀតខ្ញុំបាទបានធ្វើការសុំទោសជាសាធារណៈនៅវីដេអូខ្ញុំមកឃ្លីបដែរទៀតប្រសិនបើជាការនិយាយអធិប្បាយទៅមានកំហុសរបស់ខ្លួនផ្ទាល់ខ្លួនក៏បានសុំទោសជាសាធារណៈហើយឥឡូវទៀនមិនទាន់សบายចិត្តឬមួយក៏មិនទាន់សុខទេយ៉ាងណាគឺមកហៅខ្ញុំចូលទៅបន្ថែមទៀតក៏ស្ម័គ្រចិត្តចូលដែរទៀនអត់មានការបកកាយទេបាទការភ័យមានការភ័យដែរខ្លាចមិនបានធ្វើវីដេអូជូនដល់បងប្អូនប្រជាពលរដ្ឋរបស់យើងហើយអញ្ចឹងណាហើយបាទគាត់នៅក្នុងនោះមួយបាទប៉ៃលីក៏គាត់មើលខ្ញុំដែរទៀនអរគុណណាហើយបងប្អូននៅខាងក្រៅសូមមេត្តាបកកើតមេត្តាល្អល្អជួយសង្គមក្រុមប្រមូលសន្តិភាពរបស់យើងឥឡូវនេះមិនដឹងថាគាត់ធ្វើឲ្យសន្តិភាពឆ្លោះគ្នាឬមួយក៏យ៉ាងម៉េចក៏ខ្ញុំមិនហ៊ាននិយាយដែរប៉ុន្តែដូចថាពេលខ្លះយើងគ្រប់ត្រយើងធ្វើអីគ្រប់បែបយ៉ាងប៉ុន្តែដោយជាមកបន្ទុកបានបន្ទុកមកយើងស្មើសូន្យដល់ពេលអញ្ចឹងយើងខ្លាយជាមនុស្សអស់តម្លៃអស់ទឹកចិត្តអស់អីទាំងអស់វាបែរទៅជារត់ទៅក្រៅប្រទេសរត់ទៅឯនាយសមុទ្រអីគ្រប់បែបយ៉ាងអញ្ចឹងមកពីអីមកពីអស់លោកពេលខ្លះអត់មានមេត្តាប្រណីប៉ះដៃយកដៃប៉ះជើងយកជើងយើងខ្ញុំដឹងកំហុសក៏សុំទោសលោកដែរទាំងប៉ុន្តែបើលោកมันបានមើលវីដេអូมันឃើញมันទាន់ឃើញការសុំទោសក៏លើលោកមិនទាន់បានឃើញអញ្ចឹងក៏ខ្ញុំទៅតាមលោកសិនបាទប៉ុន្តែខ្ញុំអ្វីដែលសំខាន់ខ្ញុំគិតថាដំបូលសន្តិភាពតែមួយទេសម្ដេចអស់លោកកុំឲ្យបែកបាក់គ្នាហើយខ្ញុំវីដេអូរបស់ខ្ញុំទាំងបទចម្រៀងតែងទាំងស្អីហ្នឹងគឺមាននៅក្នុងផេកអស់លោកអាចចូលមើលបានបាទមិនមែនជាជួនក្បត់ចិត្ត៣ចំនួនទេទៀតសូមមិនទម្លាក់ឲ្យណាទេប៉ុន្តែនិយាយឲ្យត្រង់ទៅជាមួយឯកឧត្តមតែម្ដងឲ្យឯកឧត្តមលោកបានជ្រាបពីការងារនេះកុំឲ្យលោកឲ្យបានជ្រាបថាខ្ញុំជាមនុស្សនេះមនុស្សនោះអីចឹងទេប៉ុន្តែឥឡូវនេះគឺ
លាមួយគ្រាសិនហើយបងប្អូនដែលធ្លាប់ឃើញវីដេអូរបស់ខ្ញុំខ្ញុំសូមលាមួយគ្រាសិនបាទរឿងនេះពាក់ព័ន្ធជាមួយនឹងផ្លូវក្នុងបាទទោះបីយ៉ាងណាក៏យើងប្រកាន់ភ្ជាប់ពីផ្លូវក្នុងដែរបើផ្លូវក្នុងឲ្យចេញយើងចេញបានបើផ្លូវក្នុងមិនឲ្យចេញគឺយើងចេញមិនបានតែប៉ុណ្្នឹងរឿងដើមផ្កាពីថ្ងៃមុនឲ្យខ្ញុំក៏បានសុំទោសដែរគាត់ថាខុសសេកទ័រគ្នាអញ្ចឹងណាហើយក៏មិនធ្ងន់ធ្ងរដែរទេគាត់ក៏មិនយកទោសពីដែរក៏បើតើគ្រាន់តែគាត់អញ្ជើញឲ្យខ្ញុំចូលទៅក្នុងជាមួយគ្នាដើម្បីឲ្យវាចូលជាមួយគ្នាឲ្យហើយតម្រងឬមួយក៏យ៉ាងម៉េចក៏មិនដឹងប៉ុន្តែអ្វីដែលខ្ញុំសោកស្ដាយគឺបទចម្រៀងពីបទដែលខ្ញុំអត់ទាន់បានចេញបាទដែលខ្ញុំតែងរួចរាល់ឲ្យកូនស្រីរបស់ខ្ញុំច្រៀងពីបទប្រេជីកហ្វូណនបេះដូងប្រេជីកហ្វូណនដែលចូលបេះដូងរះនៅពីបទទៀតប៉ុន្តែឥឡូវខ្ញុំព្រមចូលសិនទៀតព្រមចូលសិនទៀងក្តីក្តុកក្តួលទេបាទខ្ញុំនេះខ្ញុំមិនសូវសប្បាយមែនទេបាទគ្រប់ជំរាបសួរអ្នកមីងខ្ញុំទៀវបាទក្មួយមកដល់ខេត្តតាកែវហើយអ្នកមីងឥឡូវគឺអដេកាកោះមិនគេថាផ្ញើទៅហើយឥឡូវបានតែក្មួយមកហើយគេអញ្ជើញឲ្យក្មួយចូលតែម្ដងបាទចូលកន្លែងឃុំកន្លែងអីតែម្ដងអញ្ចឹងហើយអញ្ចឹងក្មួយក៏មិនគេចទៅណាដែរទេបាទដាក់ជីវិតជាមួយប៉លីសហើយប៉លីសមកមិញថានាំទៅចូលក្នុងហើយខ្ញុំថាខ្ញុំដាក់ជីវិតបើខ្ញុំរត់ចោលទីតាំងនេះខេត្តនេះឲ្យខ្ញុំចេញមកចង្ហិនឲ្យបាញ់ចោលបរោយនេះមិនមែនជាឌឺដងទេទេប៉ុន្តែនិយាយភាសាពិតភាសាសច្ចៈបាទប្រកបដោយគុណធម៌ទៀតផងបាទមិនមែនចលះបើសទេហើយមិនមែនបខំឲ្យគេចាប់នោះទេប៉ុន្តែតម្រូវមនុស្សក្រោមមេឃលើដីមានវាសនាខុសគ្នាមីងញឹមទៀវក៏ប៉ុន្តែក្មួយដូចជាអត់មានអីខុសដល់ធ្ងន់ធ្ងរណាស់ទេក៏ប៉ុន្តែករណាការខឹងរបស់លោកពូអាយដំអីឬមួយក៏មន្ត្រីសាធារណៈត្រង់ណានោះគឺអញ្ជើញតាមតាណាទៅចុះដើម្បីបំបត្តិការកំហឹងរបស់លោកពូអាយដំអាបាខេតអាបាខេតរោឬមួយក៏មន្ត្រីសាធារណៈនៅក្នុងខេត្តទាំងមូលបាទអញ្ចឹងយើងបានឲ្យញឹមដាក់គ្នានៅក្នុងកាមេរ៉ានេះបន្តិចទៀតបាទខ្ញុំបានប្រាប់ជំរាបទៅគាត់ហើយតែខ្ញុំចូលទៅឥឡូវហើយបាទហើយអញ្ចឹងក៏អត់មានអីដែរដោះអញ្ជើញបដាបដាជូនឲ្យពិសីនេះទុកឲ្យផងបាទហើយអញ្ជើញនេះវនវេសីច័ន្ទមនីបាទខ្ញុំទើកកសលនឹងឲ្យបារមីវនវេសីច័ន្ទមនីជួយតង់ពីដើមរហូតដល់នេះនោះតែឥឡូវដោះសិនបាទដើម្បីចូលទៅខាងក្នុងគឺកុំឲ្យបាទបាទអញ្ចឹងក៏ដោះដែរបាទដាក់ទាំងមាត់អត់អីទេបាទយើងហើយយើងចេញមកវិញយើងបន្តការផ្សាយទៅទេដើម្បីដំណោះសន្តិភាពរបស់យើងគឺយើងមិនត្រូវចុះចាញ់ហើយក៏មិនត្រូវរៀបថយដែរនេះបងផ្ញើមាសផងណាហ្នឹងហើយផ្ញើមាសផងហើយបាទផ្ញើមាសផងហើយមានតែប៉ុណ្្នឹងទេជាប់ខ្លួនបាទឥឡូវផ្ញើប្អូនស្រីពិសីបាទអញ្ចឹងណាបាទឥឡូវនេះគឺអូននិយាយទៅបងនិយាយអត់ចង់រួចដែរបាទមកជួយដៃគូជួយលោកលូសេងណាករណីគេខាត់ខ្លួនកាលពីម្សិលមិញម៉ោង6ល្ងាចហ្នឹងចាដល់ទៅពេលឥឡូវហ្នឹងបែរជាមកហៅឲ្យបងនាងចូលទៅក្នុងទៀតពាក់ព័ន្ធទៅអាបកស្រាយបំភ្លឺអាឡាយករណីរឿងគាត់ផ្សាយរឿងដើមការងាប់តាមដងផ្លូវខុសសេកទ័រហ្នឹងបងប្អូនពីដំបូងអារឿងហ្នឹងចេះបងនាងគាត់ឡាយគាត់ដាក់ទីតាំងខេត្តតាកែវប៉ុន្តែវាខុសសេកទ័រគ្នាតិចតួចអីប៉ុន្តែគេខាងខេត្តក៏បានបកស្រាយថាទឹកដីខាងកំពង់ស្ពឺអញ្ចឹងទៅហើយបងនាងក៏គាត់បានចេញវីដេអូជាមួយនឹងលោកលុកសេងសុំទោសដែរដែលខុសសេកទ័រប៉ុន្តែជាស្ដែងដោយសារមានការខាត់ខ្លួនលោកលុកសេងមកយប់ក៏មានបងប្អូនសាព័ត៌មានយើងជាច្រើនចាមកខាងមុខហ្នឹងស្រាប់តែមុនហ្នឹងគឺគេប្រងយកកម្លាំងចានេះតាមបងប្អូនយើងដែលគាត់ត្រូវជាប្រពន្ធរបស់កូនចៅលោកលូសេងណាដែលគាត់ដើរចេញពីក្នុងហ្នឹងគាត់បានចូលទៅជួបប្តីគាត់ហ្នឹងគឺគេសួរថាលោកហងសំណាងមកអត់ហើយគាត់បានឆ្លើយថាអត់ស្គាល់លោកហងសំណាងទេអញ្ចឹងកម្លាំងសមត្ថកិច្ចរបស់គេឯកសន្តានហ្នឹងក៏អត់ចេញមកដែរគេចូលទៅក្នុងវិញប៉ុន្តែមិញហ្នឹងខ្ញុំធ្វើការផ្សាយរៀបរាប់ពីសាច់រឿងនឹងប្រាប់ដល់បងប្អូនប្រិមិត្តរបស់យើងហ្នឹងក៏ជាមួយបងនាងហ្នឹងក៏មានសមត្ថកិច្ច
ស្នងការនគរបាលខេត្តតាកែវចានិយាយតាកែវសូវច្បាស់ហើយណាចាគឺគាត់ដើរមកអញ្ជើញបងហងសំណាងឲ្យបងហងសំណាងនឹងចូលទៅក្នុងជាមួយគាត់ចាតែយើងមិនដឹងថាអញ្ជើញទៅនឹងចូលទៅក្នុងនឹងឲ្យបកស្រាយករណីអីគេយើងអត់ទាន់នឹងដូចគ្នាចាំមើលបងនាងគាត់ចូលទៅសិនយ៉ាងម៉េចអីយ៉ាងម៉ាតែគាត់ថាយើងផ្សាយនេះយើងចង់ជំរាបឲ្យបងប្អូនប្រិមិត្តយើងបានដឹងថាករណីមកជួយអន្តរាគមន៍លោកលូសេងដែលគេខាត់ខ្លួនតាំងកាលពីយប់មិញចាដល់ទៅពេលឥឡូវហ្នឹងគេប្រងនាំខ្លួនលោកហងសំណាងទៅទៀតដល់ហើយលោកហងសំណាងគាត់និយាយថាបងឯងចូលទៅមុនទៅចាំខ្ញុំចូលតាមក្រោយគេថាបើបងនាងចូលជាមួយពួកគាត់គេឲ្យចូលតែខ្លាចបើបងនាងចូលទៅម្នាក់ឯងខ្លាចគេអត់ឲ្យចូលហើយបងនាងក៏ថាគាត់ស្បត់ដាក់ជីវិតបើមិនជិះគាត់មិនចូលឲ្យបាញ់គាត់ចោលទៅចឹងមិនថាបងប្អូនហើយហើយរឿងនេះវាអត់មានអីធ្ងន់ធ្ងរទេចាដូចដែលនាងខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងណាខ្ញុំលំអិតសារដើមម្ដងទៀតករណីហ្នឹងកាលពីប្រហែលមួយរយៈមុនហ្នឹងបងនាងជាមួយនឹងលោកសេងចាដែលគាត់ទាំងពីរនាក់ជាដៃគូគ្នាដែលគាត់ដតែងតែផលិតមាតិកាអប់រំផ្សេងផ្សេងក៏ដូចជាខាងកសកម្មអីចឹងផលិតផលខ្មែររបស់យើងអីហ្នឹងគាត់តែងតែផ្សព្វផ្សាយជូនទៅដល់បងប្អូនរបស់យើងណាដល់ទៅពេលអញ្ចឹងថ្ងៃមុនហ្នឹងអាមនុស្សគាត់ទើសគេថាមនុស្សទើសឃើញអាដើមផ្កាដាំនៅតាមអាត្រង់ផ្លូវហ្នឹងងាប់គាត់ក៏ផ្សាយគាត់ថាងាប់អស់ហើយមិនគុំស្រោចទឹកអីចឹងទៅងាប់ទៅវាស្ដាយដាំទៅវាអស់លុយច្រើនអញ្ចឹងគាត់ក៏ថតជាសាច់រឿងខ្លះដើម្បីដូចថាឲ្យអាញាធិរលោកទទួលបានជាពិសេសគឺលោកអភិបាលខេត្តទទួលបានដើម្បីរកដំណោះស្រាយព្រោះថាដើមផ្កាយើងដាំអស់លុយច្រើនអញ្ចឹងយើងមានវិធានការដាក់ស្រោចទឹកស្រោចទៅដើម្បីឲ្យផ្កាវារស់ឡើងវិញវាលម្អស្អាតតាមផ្លូវអញ្ចឹងណាចាស្រាប់តែគាត់ដាក់ caption ខុសចាគាត់ទីតាំងកន្លែងគាត់ផ្សាយហ្នឹងនៅក្នុងទឹកដីកំពង់ស្ពឺព្រំបតលជាមួយនឹងតាកែវចាដល់អញ្ចឹងទៅបងនាងហើយនឹងបងសេងហ្នឹងក៏គាត់បានធ្វើជាវីដេអូសំដៅដែរថា customer ចាអាហ្នឹងមកតង់ណាមកតង់ទៀតលោកលូសេងទៅផ្សាយរឿងពជាប្រវត្តិស្នើសុំចាស្នើសុំរឿងធ្វើស្រែអត់ទឹកអីចឹងទិញទឹកគេយកមួយខែ3មួយវគ្គ30ម៉ឺនហើយមួយឆ្នាំធ្វើ3ដងទៅ3មានលៀងអត់លៀងគេយក30ម៉ឺនដែរសំខាន់ទិញគេតែអ្វីដែលសំខាន់ចាគេមកហៅបងនាងទៅទៀតហើយបងប្អូនប្រិមិត្តឥឡូវមិញគេមកហៅម្ដងហើយឥឡូវមកហៅម្ដងទៀតហើយហើយយើងក៏មិនដឹងមិនដែរតែបងនាងគាត់ស្បត់ដាក់ជីវិតហើយគាត់មិនគិតទេយ៉ាងណាក៏គាត់ចូលដែរហើយខ្ញុំក៏ប្រាប់គាត់ដែរតែបើជ្រុលជាមកហើយចូលទៅបងកុំឲ្យទៅស្វ័យរឿងទៅមកទៅមកសារពុំមានគ្មានលុយចាក់សាំងទេចាហើយមេខ្ញុំនឹងដេកនៅក្នុងស្នងការមកយកភ័យយកមាញ់ហើយមាញ់នឹងខ្ញុំបានយកបាយយកទឹកទៅឲ្យគាត់ដែរនៅក្នុងនឹងហើយខ្ញុំសួរបងសមត្ថកិច្ចដែរថាដោះស្រាយមិនអីបានចេញអត់អីអត់ចឹងណាហើយដល់ពេលចឹងទៅគាត់ឆ្លើយមកថាអត់ទាន់ដឹងទេរងចាំមេតែថ្ងៃហ្នឹងថ្ងៃគេសម្រាកថ្ងៃបុណ្យចឹងមិនដឹងថាមេគាត់ធ្វើការឲ្យអត់ចឹងណាបងប្អូនបើមិនជាថ្ងៃបុណ្យមេអត់ធ្វើការចឹងមានតែលោកលូសេងហើយនិងលោកឈុនសឿនហ្នឹងនៅដេកហ្នឹងមកយប់ទៀតទៅចាហើយបងនាងចូលទៅយប់ហ្នឹងព្រោះបានទៀតបានដេកគេដែរបាទខ្ញុំមានការរន្ធត់ដែរទី1គឺស្ថាប័នរបស់ខ្ញុំត្រូវបានរំសាយបាទរំសាយភ្នាក់ងារទាំងអស់ទូទាំងខេត្ត25ខេត្តក្រុងបាទត្រូវបានរំសាយហើយហើយនៅតែហងសំណាងមួយទេសប្តាហ៍ថ្ងៃនេះក្រុមការងារខ្ញុំទាំងអស់គឺគ្មានសិទ្ធិគ្មានអំណាចសម្រាប់មកគ្រប់គ្រងមេទេឥឡូវមេត្រូវបានចូលបោះស្រាយបំភ្លឺហើយមិនដឹងថាវាសនារបស់ខ្ញុំជាឋានៈដឹកនាំនៅក្នុងស្ថាប័នហងសំណាងប៉ុស្តិ៍បានចេញមកវិញឬយ៉ាងណាក៏អត់ទាន់ដឹងដែរក៏ប៉ុន្តែគឺសូមប្រាំផ្ញើអ្នកសារព័ត៌មានយើងទាំងអស់បាត់តាំងចិត្តតាំងស្មារតីហ៊ាននិយាយការពិតទាំងអស់គ្នាដើម្បីបំរើក្នុងរបបសន្តិភាពហើយបើយើងមិនហ៊ាននិយាយការពិតទេគឺកុំធ្វើអ្នកសារព័ត៌មាន
មិនមែននិយាយតែខ្លួនឯងអស្ចារ្យទេប៉ុន្តែគ្រាន់តែផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាជាអ្នកសារព័ត៌មានរបស់យើងបាទហើយអ្វីហើយមនុស្សយើងទៅតែលេខដកដង្ហើមបាត់លេខខុសបាទហើយបើនៅតែដកដង្ហើមនៅតែមានការខុសចាបងប្អូនប្រិមិត្តយើងអញ្ចឹងចូលរួមទស្សនាហើយ share បន្តឥឡូវបងណាងក៏គាត់មានការស្លុតចិត្តដែរដែលគាត់គិតថារឿងដែលគាត់ផ្សាយរឿងដើមការហ្នឹងវាយូរកន្លងហើយគាត់ក៏បានបកស្រាយហើយដែរអញ្ចឹងណាតែដល់ពេលឥឡូវហ្នឹងបែរជាគាត់មកហ្នឹងស្រាប់តែមានដីកាកោះឲ្យគាត់ចូលបកស្រាយភ្លើងថ្ងៃ23ចាតែដល់ពេលឥឡូវគាត់មកដល់បែរជាមកឲ្យហៅខ្លួនគាត់ឲ្យចូលទៅបកស្រាយឲ្យហើយអញ្ចឹងគាត់ក៏មានការភ្ញាក់ផ្អើលដែរអញ្ចឹងបងប្អូនប្រិមិត្តយើងដែរកំពុងចូលរួមទស្សនានៅអង្គភាពផងសំណាងប៉ុស្តិ៍បងប្អូនយើងចូលរួមแชร์បន្តចែករំលែកបន្តម្នាក់មួយម្នាក់មួយដើម្បីចែករំលែកជាសារជូនទៅដល់បងប្អូនប្រិមិត្តដែលគាំទ្របងហងសំណាងក៏ដូចជាបងប្អូនដែលគាំទ្រជាមួយនឹងអង្គភាព LSN ឲ្យបងប្អូនយើងបានដឹងបងហឿនចូលអូបងប្អូនប្រិមិត្តយើងឥឡូវមិញបងហឿនគាត់ឡាយនៅខាងមុខស្នងការហ្នឹងរបៃនេះណាចាអូបងប្អូនប្រិមិត្តយើងឥឡូវពួកមានបន្ទាន់មួយទៀតហើយដោយបងហឿនគាត់ផ្សាយនៅខាងមុខពីករណីលោកនោះសេងគេខ្វាត់ខ្លួនគាត់កាលពីម្សិលមិញម៉ោង6ជាងតិចតួចហ្នឹងគាត់ផ្សាយនៅខាងមុខស្នងការហ្នឹងឥឡូវហ្នឹងគឺខាងស្នងការយើងមិនដឹងថាស្នងការមួយណាទេតែដឹងថាសមត្ថកិច្ចនៅក្នុងហ្នឹងគឺបានហៅបងហងបងហិនចូលទៅក្នុងហ្នឹងហើយប៉ុន្តែនៅជាមួយហ្នឹងបងហងសំណាងបងហងសំណាងក៏គេមកហៅដែរហៅពីរដងហើយប៉ុន្តែបងហងសំណាងគាត់ចូលតែគាត់អត់ទាន់ចូលគាត់ថាគាត់សុំនិយាយគាត់សុំផ្ដាយផ្ដាំបងប្អូនហ្វេនហ្វេនគាត់សិនគាត់ចូលទៅមិនដឹងថាគាត់បានចេញមកវិញអត់ឬមួយក៏គេខំខ្លួនដូចលោកលោកសេងក៏ដូចជាលោកឈុនសឿនឬមួយក៏យ៉ាងម៉េចអញ្ចឹងគាត់ផ្សាយឲ្យបងប្អូនយើងបានដឹងសិនហើយរឿងវាអត់មានអីខ្លាំងទេបងប្អូនពាក់ព័ន្ធនឹងករណីលោកនោះសេងគាត់ផ្សាយផ្សាយរឿងបងប្អូនប្រជាពលរដ្ឋសនំពើឲ្យផ្សាយព័ត៌មានឲ្យអាជ្ញាធរជួយរកដំណោះស្រាយជូនពួកគាត់ដែលគាត់ជាប្រជាពលរដ្ឋគាត់ធ្វើស្រែគាត់អត់មានទឹកសូមឲ្យមានទឹកសម្រាប់ពួកគាត់ធ្វើស្រែពួកគាត់ធ្វើស្រែគាត់ទិញទឹកគេចាទិញទឹកគេមួយឆ្នាំទិញ3ដងម្ដង300,000ទោះបីជាមានភ្លៀងធ្លាក់មិនមានភ្លៀងធ្លាក់ដាក់ឲ្យតែធ្វើស្រែមួយឆ្នាំ3ដងហ្នឹងគឺដឹងតែ900,000ទេពួកម្ដង300,000ណាចាអញ្ចឹងគាត់ផ្សាយព័ត៌មានហ្នឹងទៅក៏មានការហៅឲ្យមកកែសម្រួលព័ត៌មានក្រៅអធិបតីភាពលោកអភិបាលស្រុកអង្គរបរិយខេត្តតកែវហ្នឹងគាត់ក៏មកជួបបានតែ3នាទីក៏កំឡុងស្នងការខេត្តតកែវហ្នឹងក៏គ្រាកលោកលុះសេងជាមួយនឹងបុកកលឹកគាត់លោកឈុនសឿនហ្នឹងយកមកឃុំខ្លួនចានៅស្នងការខេត្តតកែវម៉ោង6ជាងចាដោយទទួលបានព័ត៌មានហ្នឹងបងប្អូនតាព័ត៌មានយើងនៅខាងខេត្តស្វាយរៀងច្រើនបានមកនៅខាងមុខហ្នឹងសួរនាំថាការដែលចាប់ឃុំខ្លួនលោកលុះសេងហ្នឹងពីបត់អីគេកំហុសអីគេណាករណីអីគេតែអត់ទាន់មានចម្លើយអីមួយទេចាប៉ុន្តែពេលដែលបង្ហនគាត់ផ្សាយនៅខាងមុខហ្នឹងចាសូមឲ្យជួយអន្តរាគមបែរជាឥឡូវហ្នឹងអញ្ជើញបងហឿនចូលទៅក្នុងតែបងណាងឥឡូវក៏គេអញ្ជើញដែរចាបងចាឥឡូវគេអញ្ជើញបងហងសំណាងតែបងហងសំណាងគាត់មនុស្សយើងថាយើងគេថាមាសសុទ្ធអត់ខ្លាចភ្លើងណាបងប្អូនគាត់អត់ខ្លាចទេគាត់ចូលចាឥឡូវបងហឿនចូលតែមួយហើយយើងរងចាំទាំងអស់គ្នាថាចាំមើលតើអញ្ញាធននៅខាងខេត្តតាកែវមានវិធានការយ៉ាងណាទៅលើអ្នកសារព័ត៌មានដែលគ្រាន់តែនិយាយព័ត៌មានណាជួយដល់បងប្អូនប្រជាពលរដ្ឋនិយាយព័ត៌មានការពិតបកស្រាយពីសម្ដីប្រជាពលរដ្ឋបែរជាខុសបែរជាចាប់ឃុំណាចាហើយដោយលោកហងសំណាងទោសរបស់គាត់អត់មានឡាយរឿងទឹកនឹងទេទោសរបស់គាត់ឡាយរឿងដើមការនៅសួនទ្រុងផ្លូវហ្នឹងគាត់
គាត់ដាក់ caption ខុសទីតាំងខុស sector sector ប្រំបតលវាកំពុងស្ពឺមកចាហៀងវាតកែវមកចាហៀងដល់ពេលគាត់ឈរផ្សាយហ្នឹងវាក្នុងអា sector កំពុងស្ពឺប៉ុន្តែគាត់ដាក់ caption តកែវហើយគាត់មិនដឹងថា sector ត្រឹមណាទេអញ្ចឹងគាត់ក៏បានធ្វើវីដេអូសុំទោសដែលគាត់មានការយល់ច្រឡំមានការមានកំហុសខុសឆ្គងដែលគាត់ដាក់ caption នៅក្នុងទឹកដីខេត្តតកែវគាត់ក៏បានសុំទោសជាមួយនឹងលោកឌូសេងហ្នឹងដែរប៉ុន្តែបែរជាថ្ងៃនេះលោកឌូសេងក៏បានផ្ដល់ព័ត៌មានមកថាគេឲ្យគាត់បកស្រាយបកស្រាយអារឿងឡាយអត់ទឹកពេញទឹកធ្វើស្រែតែលោកនោះសេងគាត់ផ្សាយហ្នឹងមិនមែនថាគាត់ផ្សាយហ្នឹងអត់មានការទំនាក់ទំនងជាមួយនឹងសមាគមអាញាធិរទេគាត់តាក់តងទៅលោកអភិបាលលោកអភិបាលថាគាត់កំពុងជាប់ប្រជុំណាតាក់តងទៅលោកអភិបាលស្រុកលោកអភិបាលស្រុកថាគាត់កំពុងគាត់ថាឡាយអីឡាយទៅចាអធិស្ឋានណាគាត់ថាឡាយអីឡាយទៅព្រោះគាត់អត់ដឹងទេចង់ឡាយឡាយទៅព្រោះខាងអាខាងអ្នកដែលគេលក់ទឹកហ្នឹងគេអត់មានសហការមួយគាត់ដែលជាអាជ្ញាធរទេអញ្ចឹងឡាយអីឡាយទៅដោយលោកនោះសេងក៏គាត់បានទំនាក់ទំនងជាមួយលោកអភិបាលស្រុកលោកអភិបាលខេត្តអីហោះអញ្ចឹងដោយអត់មានការសហការអីណាមួយគាត់ក៏ផ្សាយតាមសំណុំពររបស់បងប្អូនប្រជាពលរដ្ឋហើយខ្ញុំសួរថាបងចាបងប្អូនមួយខែធ្វើមួយឆ្នាំអាជ្រៃមួយឆ្នាំធ្វើស្រែ3ដងណាធ្វើម្ដងទិញអើទោះបីជាមានភ្លៀងអត់ភ្លៀងក៏ដោយអានេះនាងខ្ញុំនិយាយគាត់ខ្លួនរបស់គាត់ក្នុងករណីមួយថាឥឡូវមកអញ្ចឹងចេះនិយាយគ្នាដោះស្រាយគ្នាណាក្នុងនាងខ្ញុំជាអាជ្ញាធរមកដោះស្រាយគ្នាចេះទៅអត់ណាតែទៅបងប្អូនលុសេងចេះយើងមកកែសម្រួលព័ត៌មានអីចេះស្រាប់តែជួបបានតែ3នាទីយកកម្លាំងស្នងការក្រៀកពួកគាត់ទាំងពីរនាក់យកមកឃុំទុកនៅស្នងការណាដល់ឥឡូវចាឥឡូវណាចាមកចាហៅបងមកពាក់អាវបងអាចារ្យធំមកឥឡូវគេហៅចូលខ្លួនខោជាវនឹងចាផ្ញើជូនបងអាចារ្យធំលោកគ្រូរបស់ខ្ញុំចាឥឡូវហ្នឹងបងណាងហ្នឹងក៏បានចូលខ្លួនដែរបងសេងគេខាត់ខ្លួនពេលយប់មិញចាម៉ោង6តិចតួចហ្នឹងគេខាត់ខ្លួននៅស្នងការខេត្តចាមកពីគាត់ឈឺឆ្អែលជួយវិជាពរដ្ឋដល់ពេលអញ្ចឹងឥឡូវគេខំខ្លួនគាត់ហើយបងណាងហ្នឹងគាត់លំមោះមាត់ទៅឡាយអារឿងដើមការងប់នៅត្រង់ផ្លូវសូមឲ្យអាជ្ញាធរឲ្យជួយស្រោចទឹកស្រោចអីឲ្យការរស់មានសុភមង្គលឥឡូវហ្នឹងគេមកហៅខ្លួនគាត់ឲ្យចូលទៅក្នុងដែរហើយបងហឺនមកឡាយនៅមុខហ្នឹងឥឡូវក៏ចូលទៅក្នុងដែរគេមកហៅទៅអស់ហើយឥឡូវនៅតែនាងខ្ញុំពិសីទេបងប្អូនចាអញ្ចឹងខ្ញុំក៏នៅជម្រាបជូនទៅដល់បងប្អូនយើងដើម្បីឲ្យបងប្អូនយើងបានដឹងណាចាព្រោះឥឡូវនេះបងណាងគាត់និយាយហើយគាត់ថាគាត់អត់ទៅណាទេគាត់ថាគាត់សុខចិត្តមកជាហ៊ានងប់ក៏គាត់សុខចិត្តចូលដែរគាត់អត់គិតទេហើយគាត់ក៏អត់ខ្លាចដែរដូចគេនិយាយថាមាសសុទ្ធអត់ខ្លាចភ្លើងទេបងប្អូនឥឡូវហ្នឹងបងសេងនៅក្នុងហ្នឹងរងចាំចម្លើយពីមេតែខ្ញុំមិនដឹងថាមេណាទេចាឥឡូវគេមកទៀតហើយឥឡូវគេមកហៅបងណាងទៀតហើយព្រោះបងសេងខំមកយប់ហើយចាឥឡូវហ្នឹងគេបងសេងនៅក្នុងនងណាចាបងសេងគេខំយប់មាញ់ជាមួយនឹងលោកឈុនសវឿនហ្នឹងខំយប់មាញ់ចាមកយប់ដេកនៅស្នងការថាទឹកសុតមកដបផឹក2នាក់ហ្មងហើយខ្លោចចិត្តអាណិតមេហ្មងទឹកសុតមកដបផឹក2នាក់ចា
ហើយដល់ពេលមិញហ្នឹងបងហឺនឡាយហ្នឹងឥឡូវបងហឺនចូលទៅមកស្ទុះហ่าឥឡូវបងណាងហ្នឹងក៏គេមកហៅទៅដែរតែបងណាងក៏អត់ទាន់ចូលចាយើងនៅផ្សាយជម្រាបជូនដល់បងប្អូនរបស់យើងហើយយើងចង់ដឹងជាមើលតើរឿងរ៉ាវរបស់បងប្អូនអ្នកសារព័ត៌មានប្រចាំខេត្តស្វាយរៀងដែលគាត់ផ្សាយព័ត៌មានជួយបងប្អូនប្រជាពលរដ្ឋនៅខាងខេត្តតាកែវតើជោគវាសនារបស់គាត់នឹងត្រូវដេកគុកស៊ីបាយក្ហមមកជីវិតឬមួយក៏យ៉ាងណាយើងរងចាំតាមដានទស្សនាទាំងអស់គ្នាប៉ុន្តែបើសម្រាប់ខ្ញុំវិញបងប្អូនណាក្នុងនាមខ្ញុំទៅជាប្រជាពលរដ្ឋណាចាក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានខ្ញុំនិយាយមែនធ្វើអញ្ចឹងអត់មានត្រូវខុសទេគាត់ផ្សាយជួយប្រជាពលរដ្ឋផ្សាយរិះគន់ដើម្បីស្ថាបនាហើយឥឡូវមកហៅខ្លួនអញ្ចឹងសូមបន្តិចសូមជម្រាបជូនដល់អ្នកទៀះរបស់ខ្ញុំទាំងខណ្ឌសផានីអីទាំងអស់បងប្អូនទាំងអស់ដែលបានស្គាល់ខ្ញុំគឺមេត្តាកុំបាច់អញ្ជើញមកខាតតកែវទេហើយក៏កុំបាច់បារម្ភអីបាទដោយសារតែខ្ញុំធំហើយម៉ោងនេះពេលវេលានេះខ្ញុំមានកម្លាំងកំហែងគ្រប់គ្រាន់ហើយមិនអីទេបាទមិនអីទេអញ្ចឹងការផ្ដាំផ្ញើទៅគឺថាបងប្អូនទាំងឥដាំភារយារបស់ខ្ញុំកងសៃលីនឯហ្នឹងគឺកុំព្រួយបារម្ភពីអត់ដំស្វាមីអីបាទជាអ្នកសារព័ត៌មានចាំខ្នល់អីគឺមិនបាច់បារម្ភទេបាទធម្មតាទៅចោះបាទយើងធ្វើជាកីឡាករឡើងប្រកួតវាតែងតែបែកនិងសន្លប់ជារឿងធម្មតាទេហើយបើយើងធ្វើកីឡាករមិនហ៊ានប្រកួតទេមិនបាច់ធ្វើកីឡាករនាំឲ្យចង្អៀតស្ថាប័នគេទេបាទនេះជាការបញ្ជាក់ឲ្យមិនមែនបញ្ជាក់នេះទៅភាពឌឺដងឬមួយក៏រឹងចេះអីទេបាទសូមជម្រាបទៅអ្នកខេត្តស្វាយរៀងអ្នកផ្ទះរបស់ខ្ញុំថាកុំមានការបារម្ភអីបាទហងសំណាងធំហើយដល់ម៉ោងនេះអត់អីទេបាទអត់អីទេចេះមើលថែខ្លួនឯងបានអត់បញ្ហាទេហើយចេញទៅវិញនៅធ្វើមេតិកាដដែលទៀតបាទធ្វើរហូតចឹងបានជម្រាបម្ដងហើយម្ដងទៀតថាប្រសិនបើជាបងប្អូនទាំងអស់បានឡើងឋានសួគ៌កុំភ្លេចទម្លាក់ខ្សែពូយហងសំណាងទៅផងបើមានឱកាសទៅផ្សាយព័ត៌មានឋានផ្អិនបន្តទៀតពិសីសូមបន្តឥឡូវគាត់មកហៅបងអូខេបាទបាទវាសួរបងចាឥឡូវនេះគាត់មកហៅទៅទៀតហើយអរទេចាហ្នឹងហើយបងប្អូនប្រិមិត្តយើងឥឡូវទស្សនាទាំងអស់គ្នាឥឡូវនេះយើងឃើញថាបងហឺនចូលទៅរឿងមកសន្ទុះធំហើយតែអត់ទាន់ចេញទេតែហៅបងចូលក្នុងគេហៅបងទៅដែរអ្វីតើដែរហៅដេកាហ្មងបងមិនហៅទេទេហៅដេកាបងហឺនហៅទៅទេតែបងណាងហៅដេកាចាបងប្អូនប្រិមិត្តយើងទស្សនាបន្តទាំងអស់គ្នាហើយជួយ share ចែករំលែកដើម្បីជូនសូមប្រកាសទៅថាខ្ញុំសូមពេលអង្គុយនៅខាងក្រៅតិចទៀតប្រាប់បងប្អូនហើយជម្រាបជូនទៅដល់បងប្អូនប្រិមិត្តយើងក៏ដូចជាបងបងកងកម្លាំងស្នងការដ្ឋាននគរបាលខេត្តតាកែវចាបងណាងគាត់បើផ្ដាំផ្ញើថាគាត់សូមអង្គុយនៅខាងក្រៅមកបន្តិចគាត់សូមមើលពន្លឺនៅស្រោបខ្យល់អាកាសខាងក្រៅមកបន្តិចបងគាត់ដើរចូលទៅក្នុងព្រោះគាត់ខ្លាចចូលទៅក្នុងដូចលោកលុះសេងជាមួយនឹងលោកឈុនសឿនអត់បានស្រោបខ្យល់អាកាសអីចឹងអញ្ចឹងគាត់នៅក្រៅនៅស្រោបមកបន្តិចសិនបន្តិចបានគាត់ទៅឲ្យបងហឺនចូលទៅសិនចា៎បងហ៊ានចូលទៅដោះស្រាយសិនអញ្ចឹងបងប្អូនប្រិមិត្តយើងដែលកំពុងទៅចូលរួមទស្សនានាងខ្ញុំនឹងលំអិតសាច់រឿងម្ដងទៀតជូនទៅដល់បងប្អូនប្រិមិត្តរបស់យើងដើម្បីឲ្យបងប្អូនយើងបានដឹងទាំងអស់គ្នាណាពាក់ព័ន្ធនឹងករណីរឿងហ្នឹងចា៎រឿងដែលហួសចិត្តបំផុតបងប្អូនណាបងណាងធ្វើព័ត៌មានយូរហើយចា៎គាត់ធ្វើព័ត៌មានយូរហើយអារឿងឡាយដើមឈើនៅផ្លូវជាតិលេខ3នៅត្រង់ផ្លូវហ្នឹងណាចា៎បងប្អូនយើងបងប្អូនយើងដែលអាសាមើលเพจរបស់គាត់ក៏ដូចជាเพจរបស់ LSN បងប្អូនយើងឃើញហើយវីដេអូហ្នឹងគាត់ផ្សាយចប់យូរហើយហើយគាត់ក៏ធ្វើវីដេអូសុំទោសដែរដែលគាត់ដាក់ caption គាត់ឈរលើទឹកដីព្រំបតុលរបស់កំពង់ស្ពឺប៉ុន្តែក៏ដាក់ caption ថាទឹកដីខេត្តតាកែវណាដល់ទៅពេលអញ្ចឹងទៅក៏មានការបកស្រាយបំភ្លឺពីអាជ្ញាធរខេត្តតាកែវថាជាមិនមែនជាទឹកដីខេត្តតាកែវទេជាទឹកដីខេត្តកំពង់ស្ពឺព្រោះវាព្រំបតុលអញ្ចឹងវានៅក្នុង sector ខេត្តកំពង់ស្ពឺប៉ុន្តែវាព្រំបតុលជាប់មកតាកែវតែ
ដល់ទៅពេលអញ្ចឹងទៅឥឡូវហ្នឹងដោយសារមានការមកជួយអន្តរាគមចង់ដឹងថាការឃាត់ខ្លួនរបស់លោកលូសេងហ្នឹងយ៉ាងម៉េចឥឡូវហ្នឹងគេមកហៅខ្លួនបងណាងចូលទៅក្នុងចាបងប្អូនខ្ញុំភ័យមែនតើបងគេចាប់មេខ្ញុំហើយនឹងកូនចៅរបស់មេខ្ញុំតាំងពីយប់មិញម៉ោង6ទូរស័ព្ទអីក៏គេដកហូតអត់ឲ្យទំនាក់ទំនងអីដែរចាគេឲ្យទំនាក់ទំនងអីទេគេដកហូតយកហើយដល់ពេលឥឡូវហ្នឹងក៏អត់ទាន់បានចេញដែរហើយមិញហ្នឹងបង្ហើនឡាយនៅមុខហ្នឹងក៏គេអញ្ជើញបង្ហើនចូលទៅក្នុងឥឡូវហ្នឹងបងណាងមិញហ្នឹងសមាជិកក៏គេមកអញ្ជើញទៀតដែរចាហើយបងណាងក៏ថាក៏សុំពេលនៅខាងក្រៅបន្តិចដើម្បីគាត់ឡាយលំអិតជូនទៅដល់បងប្អូនយើងហើយខ្ញុំសូមជម្រាបជូនបងប្អូនយើងម្ដងទៀតករណីហ្នឹងវាពីរគេច្បាច់ចូលគ្នាតែមួយណាពីដើមឡើយហ្នឹងបងសេងហើយនឹងបងណាងហ្នឹងចាខ្ញុំហៅបងបងសោះស្រួលស្ដាប់បន្តិចហើយឲ្យស្រួលនិយាយបាទបងបាទជួយបងបងដាក់លេខបងកូនតេទៅវិញបងចាអឺពាក់ព័ន្ធនឹងករណីហ្នឹងវាមានពីររឿងរឿងទី1ចាបងណាងហើយនឹងបងសេងគាត់ឡាយរឿងនៅទ្រូងផ្លូវដើមផ្កាងាប់អត់ស្រោចទឹកស្រោចអីចឹងងាប់ទៅវាស្ដាយអីចឹងណាចាគាត់ធ្វើជាមេត្តកាដើម្បីរិះគន់ស្ថាបនា12ខ្ញុំមានតែតបចូលការសិនចាគាត់ធ្វើជាមេត្តការិះគន់ដើម្បីឲ្យមានការកែលម្អអីចឹងទៅអាហ្នឹងដល់ពេលខុសសេកទ័រចឹងគាត់ក៏បកស្រាយសុំទោសអីអីចប់មួយរឿងហ្នឹងទៅក៏ស្ងាត់ចាក៏អត់មានអីបន្តទេដែរស្ងាត់តែជាក់ស្ដែងម្សិលមិញណាដែលត្រូវនឹងថ្ងៃទី13ខែឧសភាឆ្នាំ2024ដោយមានការសំណុំពរពីបងប្អូនប្រជាពលរដ្ឋដែលរស់នៅខាងខ្ញុំមិនដឹងឃុំទេណាចាឃុំខ្ញុំមិនសូវច្បាស់ទេអត់ហ៊ាននិយាយខ្លាចខុសតែដឹងថាស្រុកអង្គរបរិយខេត្តតាកែវចាស្រុកអង្គរបរិយខេត្តតាកែវដោយមានបងប្អូនប្រជាពលរដ្ឋជាច្រើនគាត់បានសំណុំពរឲ្យអង្គភាពលោកលូសេងចាដែលជាអង្គភាព LSN ហ្នឹងមកធ្វើព័ត៌មានជូនដល់គាត់ចាដើម្បីឲ្យដូចថាសំណុំពរទៅដល់អាជ្ញាធរជួយទៅដល់ពួកគាត់ដែលគាត់ជាប្រជាពលរដ្ឋចឹងគាត់ធ្វើស្រែអាស្រ័យផលអត់មានទឹកអញ្ចឹងសូមឲ្យអាជ្ញាធរនឹងជួយដូចថារកដំណោះស្រាយរកវិធីអីមួយដើម្បីជួយទៅដល់គាត់ឲ្យគាត់មានទឹកបើកអីគាត់មានទឹកអាស្រ័យផលធ្វើស្រែធ្វើស្រូវដំណាំដើម្បីដោះស្រាយជីវភាពក្នុងគ្រួសារអញ្ចឹងទៅចាលោកលូសេងគាត់មកដល់មុននឹងគាត់ធ្វើការផ្សាយគាត់បានតាក់ទងទៅលោកអាបាខេតថាគាត់ជាប់នៅណាខ្ញុំមិនដឹងដូចជាអត់សូវច្បាស់ហើយឡើយហ្នឹងតែតើតើគាត់ថាលោកអាបាខេតអត់នៅកន្លែងឬមួយក៏ជាប់រវល់ខ្ញុំអត់ច្បាស់ដែរឡើយហ្នឹងតែលោកអាបាខេតតើតើមួយអាបាស្រុកចាតើតើមួយលោកអាបាស្រុកតើតើមួយលោកអាបាស្រុកក៏ថាផ្សាយអីផ្សាយទៅណាអាហ្នឹងជាសម្ដីរបស់លោកលូសេងដែលគាត់ប្រាប់មកខ្ញុំផ្ទាល់ដែលគាត់ឆាតមួយខ្ញុំផ្ទាល់ហើយដល់ពេលអាឆាតសលេងហ្នឹងខ្ញុំរីមូចោលអស់ហើយព្រោះដោយសារអីខ្ញុំមានឆាតមួយគាត់ជាច្រើនតែដល់ពេលគេខំខ្លួនគាត់ចឹងទៅគេដកហូតវាទូរស័ព្ទគាត់អីចឹងខ្ញុំក៏រីមូឆាតហ្នឹងចោលចាហើយឥឡូវហ្នឹងវាពាក់ព័ន្ធអាក្តៅកាន់តែខ្លាំងហ្នឹងបងណាងគេឲ្យចូលខ្លួនទៅបំភ្លឺតែមិនដឹងថាបំភ្លឺរឿងអីទេហើយចឹងមិនថាបងប្អូនហើយយើងនិយាយការពិតវាអញ្ចឹងណាឥឡូវនឹងបង្ហើនចូលទៅក្នុងយូរហើយមិនទាន់ចាញ់ឥឡូវបងណាងក៏សុំនៅក្រៅមកបន្តិចទៀតហើយចឹងដូចបងណាងក៏ផ្ដាំផ្ញើអញ្ចឹងចាហើយយើងផ្សាយនេះក៏ផ្សាយជម្រាបជូនឲ្យបងប្អូនយើងដឹងអញ្ចឹងណាថាលោកលូសេងដែលជាដៃគូរបស់លោកហងសំណាងហ្នឹងគឺអាជ្ញាធរលោកអភិបាលស្រុកអង្គរបរិយហ្នឹងហៅគាត់មកវិញឲ្យជួយកែសម្រួលព័ត៌មានណាក៏កែសម្រួលព័ត៌មានដែលផ្សាយពីថ្ងៃហ្នឹងមកចែកកែសម្រួលទៅឲ្យរកដំណោះស្រាយជួយជាប្រវត្តិលោកលើព័ត៌មានអញ្ចឹងលោកទៅដល់ស្វ័យរៀដល់អ្នកលឿងហើយលោកក៏បកឡានមកវិញជាមួយនឹងក្រុមការងាររបស់គាត់មកដល់ជួបជាមួយនឹងលោកអភិបាលស្រុកគាត់ថាជួបបានតែ3នាទីឯងកំឡាំងស្នងការនគរបាលខេត្តតាកែវចោលគ្រាពួកគាត់
នាំខ្លួនពួកគាត់យកមកឃុំទុកនៅស្នងការដ្ឋាននគរបាលខេត្តតាកែវយប់មិញម៉ោងប្រហែលជា6តិចតួចចា៎ព្រោះម៉ោង6គាត់នៅឆ្លងឆ្លើយមកខ្ញុំឯងគាត់ប្រាប់ថាឥឡូវនឹងគាត់ដល់ទីតាំងហើយដែលត្រូវជួបមូលអភិបាលស្រុកគាត់តែជួបប៉ុណ្ណឹងគឺទូរស័ព្ទគាត់បិទរហូតដល់ម៉ោង 8:20 នាទីគេឲ្យទូរស័ព្ទគាត់ទេគាត់ទេមកប្រាប់ខ្ញុំគាត់ថាឥឡូវគាត់គេឃុំខ្លួននៅស្នងការដ្ឋានខេត្តតាកែវហើយនៅស្នងការខេត្តខ្ញុំសួរករណីអីក៏អត់ដឹងដែរគាត់ថាអត់ទាន់ដឹងទេប៉ុន្តែគេខំខ្លួនគាត់ចាអញ្ចឹងខ្ញុំបងហងសំណាបងហនក៏ដូចជាក្រុមការងារជាផ្សេងជាច្រើនអ្នកទៀតក៏ចេញមកទាំងយប់មកដល់នឹងម៉ោង6ជាងខ្ញុំទៅដល់ខ្ញុំសុំគេយកបាយអីឲ្យពួកគាត់ស្រាប់តែម៉ាំតិចគេសួរថាហងសំណាមកអត់ខ្ញុំថាមកតើដល់ហើយគេថាអើបងហងសំណាមកឲ្យហងសំណាចូលបកស្រាយបំភ្លឺឲ្យទៅដល់ហើយខ្ញុំក៏សួរថាករណីហ្នឹងឃើញចាប់លោកលូសេងជាមួយនឹងលោកឈុនសាវឿនហើយចោះលោកហងសំណាងមកបកស្រាយបំភ្លឺអីដែរខ្ញុំក៏សួរអាយើងវាអត់ដឹងយើងមិនសួរគេយើងសួរចំចាបកស្រាយដែរក៏ថាឲ្យមកបកស្រាយឲ្យមកកុំឲ្យថ្ងៃ23បកស្រាយព្រោះអាលិខិតនៃការអញ្ជើញហ្នឹងផ្ញើទៅស្រាយរៀងហើយអញ្ចឹងឲ្យហងសំណាងហ្នឹងចូលបកស្រាយបំភ្លឺឲ្យទៅកុំឲ្យពិបាកទៅមកនាំអស់លុយច្រើនខ្ញុំថាហើយខ្ញុំនិយាយរឿងឆ្លើយដែរបងខ្ញុំថាត្រូវហើយបងមកត្រូវឲ្យបកស្រាយភ្លឺឲ្យបកហើយហើយទៅចាំដល់ថ្ងៃ23គាត់ទៅមកស្វ័យរៀងប្រវត្តិតាកែវឆ្ងាយណាស់តើទៅមកមួយជើង50 000មានលុយណាសារពោមានប្រាក់ខែណាទៅមកលុយច្រើនបកស្រាយហើយទៅដល់ពេលអញ្ចឹងខ្ញុំក៏ចេញមកក្រៅវិញប្រពន្ធលោកឈុនសាវឿនហ្នឹងគាត់ទិញបាយទិញទឹកយកប្តីគាត់ទៅខាងក្នុងហ្នឹងគាត់ដើរមកគឺឃើញមានកាន់กระดาษសមួយហើយរួមទាំងកម្លាំងរបស់គាត់គាត់ក៏សួរបងស្រីនឹងថាហងសំណាងមកអត់គាត់ឆ្លើយថាអត់ស្គាល់ហងសំណាងណាទេអញ្ចឹងគេក៏ដើរទៅក្នុងវិញអត់យកដីការនឹងមកទេអញ្ចឹងបងប្អូនសាព័ត៌មានយើងដឹងព័ត៌មានភ្លាមមកប្រាប់បងហងសំណាងចាប្រាប់បងហងសំណាងថាបងគេកាន់ដីការមកចាប់ខ្លួនមកឯងណាគាត់ក៏ឆ្ងល់ថាមកចាប់អីគេបើអារឿងឡាយពាក់ព័ន្ធអាជាមួយការសួនផ្លូវនឹងគាត់ក៏បានសុំទោសណាសុំវីដេអូសុំទោសហើយដែលគាត់ដាក់ caption ដែលគាត់ឆោនៅ sector ទឹកដីកំពង់ស្ពឺប៉ុន្តែក៏ដាក់ caption ក្នុងទឹកដីខេត្តតាកែវណាធម្មតាយើងជីវរដឹងអានឹងស្រុកនឹងខេត្តតាកែវពឹបតែចៃដន្យអីអា sector គ្នា100ម៉ែត្រ200ម៉ែត្រទៅគ្នាក្នុងទឹកដីកំពង់ស្ពឺអញ្ចឹងហើយអាផ្កាងាប់នឹងវាមិនមែនងាប់តែក្នុងខេត្តកំពង់ស្ពឺទេចង់និយាយចង់បងប្អូននៅធ្វើដំណើរតាមរាជលេខ3នេះណា sector តាកែវត្រឹមណាកំពង់ស្ពឺត្រឹមណាបងប្អូនយើងមានភ្នែកបងប្អូនយើងមើលដឹងទៅណាចាបងប្អូនយើងដឹងទៅចាហើយបែរជាថាបកស្រាយបំភ្លឺថាធ្វើឲ្យអាប់អោនកិត្តិយសមុខមាត់ខេត្តតាកែវណាចាជាការអីញុះញង់ឲ្យមានការរើសអើងអីចឹងទៅដល់ទៅពេលចឹងគាត់ក៏សុំទោសអីចឹងទៅដល់ទៅពេលថ្ងៃហ្នឹងមកជួយលោកនោះសេងបែរជាគេចេញតការហើយខ្លួនគាត់ចូលបកស្រាយបំភ្លឺឥឡូវគាត់ផ្ដែផ្ដាំចុងក្រោយបាទខ្ញុំបានក៏បានសុំទោសអស់លោកជាមន្ត្រីសាធារណៈហ្នឹងក៏បានសុំទោសអស់លោកហើយដែរទៀតបាទហើយបាទអស់លោកមិនមានមេត្តាប្រណីអភ័យទេក៏ខ្ញុំស្ម័គ្រចិត្តបំពេញដើម្បីឲ្យអស់លោកបានគប់នឹងបំណងអស់លោកវិញបាទហើយខ្ញុំបន្តិចទៀតខ្ញុំដើរចូលទៅហើយបាទខ្ញុំដើរទៅហើយហើយការវីដេអូសំទោសរបស់ខ្ញុំមានរួចទៅហើយដែរក៏ប៉ុន្តែមិនដឹងថាលោកអញ្ជើញខ្ញុំទៅនឹងដើម្បីឲ្យស្រាយបំភ្លឺឬមួយក៏យ៉ាងម៉េចសំទោសយ៉ាងម៉េចក៏មិនបានជាដឹងដែរទេក៏ប៉ុន្តែគ្រាន់ថាអ្វីដែលបានសំទោសគឺហងសំណាំងនេះបានសំទោសរួចហើយទៀតហើយក៏នៅប្រកាន់ចិត្តនិង
ស្មារតីរបស់ខ្លួនថាអ្វីដែលជាការពិតនៅតែបន្តការផ្សាយទេបាទកុំឲ្យតែស្លាប់តែប៉ុណ្្នឹងបាទនឹងបំរើក្រុមនិមោសន្តិភាពមួយហ្នឹងគឺដាក់ជីវិតអញ្ចឹងតែបងបាទកុំឲ្យតែស្លាប់ទេបើសិនជានៅមានដង្ហើមគឺនៅតែផ្សាយការពិតគឺនៅតែផ្សាយបន្តទៀតទេបាទសូមជម្រាបចឹងបាទទោះបីជាមានការតក់ស្លុតនៅជ្រោះខាងមុខជ្រៅយ៉ាងណាក៏ដោយក៏នៅឆន្ទៈនឹងបេះដូងរបស់ខ្លួនដែលឈាមជួរកូនអ្នកខេត្តស្វាយរៀងនេះនិយាយចេញទៅជម្រាបជូនដល់មហាជនទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសថាតស៊ូដើម្បីក្រុមនិមោសន្តិភាពនៅតែបន្តតស៊ូដើម្បីរិះគន់ទេដើម្បីស្ថាបនានៅតែបន្តទេបាទទោះបីអស់លោកមានការយ៉ាងម៉េចអីយ៉ាងម៉េចក៏ទៅប៉ុន្តែឆន្ទៈនឹងគោលបំណងនៅតែមានបែបនេះដដែលទេហើយបងប្អូនកុំភ្លេចតាមដានបទចម្រៀងរបស់ខ្ញុំពីរបទទៀតបាទនៅពេលខាងមុខនេះនៅពេលដែលខ្ញុំមានបញ្ហាចេញទៅវិញគឺបទចម្រៀងខ្ញុំក៏ចេញដែរដោយសារតែខ្ញុំបានឲ្យតកូនខ្ញុំបកស្រាយរួចហើយបទចម្រៀងដែលខ្ញុំបាននិពន្ធនោះក៏រួចរាល់ហើយដែរបាទប៉ុន្តែគ្រាន់តែកែសម្រួលអត្ថបទយ៉ាងម៉េចគឺมันបានកែទេតាមើលប្រសិនបើជាឪពុកមានការជួបនៅខាងក្នុងគឺมันបានកែជូនកូនចឹងកូនក៏មិនជ្រិងថាយ៉ាងម៉េចប៉ុន្តែគ្រាន់តែបទនេះខ្ញុំតែងពីព្រេចជីកហ្វូណនបេះដូងរះព្រេចជីកហ្វូណនដេជោបេះដូងរះគឺទៅបានអបតគឺអ្នកសេបបាន5 7,000 ហើយហើយឥឡូវនេះខ្ញុំបន្តទៅទៀតបាទបន្តទៅទៀតឲ្យតបីតម្លៃរបស់ខ្លួនអ្នកមើលឃើញអ្នកមើលមិនឃើញយ៉ាងណាក៏ខ្ញុំនៅតែបន្តធ្វើការនៅក្រុមរបស់សន្តិភាពតដែលទេបាទអត់ទៅណាទេបាទលូត្រាតែងប់អាហ្នឹងមិនដឹងទេបើនៅតែរស់នៅតែធ្វើអញ្ចឹងហើយនៅតែរិះគន់អញ្ចឹងប្រសិនបើមានកន្លែងណាមួយអសកម្មបាទប៉ណ្ណឹងណាបាទហើយកុំចោតកុំវាយប្រហារថាចេះចុះចេះចុះប៉នេះប៉នោះអត់ទេបាទអស់លោកទៅវិញទេដែលធ្វើឲ្យពួកយើងខ្ញុំទាំងអស់គ្នាក្រុមនិមោសន្តិភាពបែកបាក់សាមគ្គីគ្នាអញ្ចឹងនិយាយអញ្ចឹងមិនមែននិយាយឲ្យអស់លោកណាទេណានិយាយថាអស់លោកណានេះអំបែងបាក់អញ្ចឹងមានការជួយចាំអញ្ចឹងយើងខំធ្វើគ្រប់បែបយ៉ាងអញ្ចឹងអស់លោកមកអំបែងបាក់ចាប់យើងចាប់អីចូលអញ្ចឹងដល់ពេលហើយយើងចាញ់វិញចាប់ដើមយើងគុំគូនខឹងធ្វើអីម្បានយើងចាប់ដើមទៅឯនាយសមុទ្រយើងទៅឯក្រៅប្រទេសនឹងទៅមកវិញឃើញថាអូខាងនេះធ្វើតាមពិតរដ្ឋាភិបាលខាងលើក៏ដូចជាសម្ដេចតេជោលោកអត់ដែលមានគំនិតគៀបទៅលើកូនចៅឬមួយក៏ប្រជាពលរដ្ឋរបស់ខ្លួនទេនេះខ្ញុំមិននិយាយទម្លាក់កំហុសឲ្យពេលណាទេណាប៉ុន្តែខូចតែយើងគ្នាយើងសាច់ឈាមយើងចង់ចង់អីគាត់ធ្លាក់ឲ្យចេះចុះចេះចុះខុសនេះខុសនោះតាមពិតដ៏មែនតែនត្រារងនំកំពូលសម្ដេចបេដាសន្តិភាពលោកអដែលមានគម្រាមបែបនេះទេអញ្ចឹងធ្វើឲ្យចិត្តយើងនៅពេលយើងចេញមកវិញយើងធ្វើអីគេមិនកើតយើងខឹងណាស់អញ្ចឹងផ្ទុះគំនិតមួយថារត់ទៅក្រៅប្រទេសរត់ទៅក្រៅប្រទេសហើយធ្វើម៉េចទៀតរត់ទៅក្រៅប្រទេសហើយបកវិលត្រឡប់មកវិញគឺថាអត់មានល្អសម្រាប់ប្រទេសជាតិយើងបដ ாய் អញ្ចឹងខ្ញុំអត់ទៅណាទេក្រៅនំសន្តិភាពនេះគឺខ្ញុំនៅនឹងរហូតខ្ញុំអត់ទៅណាទេបាទបលីមកទៀតទេឥឡូវនឹងបងសមត្ថកិច្ចគាត់មកទៀតហើយបងប្អូនចាអូឥឡូវចេញទៅវិញចាទៅវិញបាទគាត់មករួមមើលតែឥឡូវនឹងគាត់ដើរមកនៅបងចាគាត់ដើរមកដល់ពេលឃើញយើងពងនិយាយព័ត៌មានអីចឹងឥឡូវគាត់ដើរទៅវិញបងប្អូនប្រិមិត្តយើងអញ្ចឹងមិនថាបងប្អូនណាហើយណានិយាយពិតវាខុសមិននិយាយគឺថាធ្វើព័ត៌មានត្រូវនិយាយការពិតដោយអនុសាសន៍របស់សម្ដេចពុកចាហើយយើងមិនមែនថាជួបរឿងឧបសគ្គអីយកសម្ដេចមកដាក់មុខអីទេណាវីដេអូរបស់ខ្ញុំគឺមានគ្រប់ clip បាទមិនមែនថាអូជួបរឿងអាសន្នយកបេដាសន្តិភាពអីមកអត់ទេបាទអត់មានស្រឡាញ់ខ្លាំងខ្លាយហើយស្រឡាញ់មិនពិតទេបាទអាចមើលក្នុងផេករបស់ខ្ញុំ scroll តាំងពីលើដល់ក្រោមបាទហើយក៏មិនមែនត្រពងណាសូមជម្រាបឃើញអីខ្ញុំរាយការណ៍ហ្នឹងហើយខ្ញុំដាក់ចិត្តឲ្យធ្វើព័ត៌មានឃើញអីខ្ញុំរាយការណ៍ហ្នឹងហើយបើមិនឲ្យខ្ញុំរាយការណ៍ហ្នឹងទេគឺខ្ញុំអត់ធ្វើព័ត៌មានឯងកុំឲ្យជាងអ៊ីតស្ថាប័នក្រសួងសារព័ត៌មានដែលដឹកនាំគ្រប់គ្រងដោយអាយដាមនេតស្ភេតាចង់និយាយចឹងបើមិនហ៊ាននិយាយគឺអត់ធ្វើទេបាទហើយកន្លែងណាដែលខុសខ្ញុំបាទគឺមានតែ10ហ្នឹងខ្មែរយើងមានតែប៉ុណ្្នឹងទេគឺសុំទោសសាធារណៈវីដេអូខ្ញុំមានរួចរាល់
បាទប៉ុន្តែឯដំទទួលយកបានមិនបានក៏មិនដឹងថាយ៉ាងម៉េចដែរបាទហើយអរគុណដល់ឯដំអ៊ុយភៀនណាដែលបានអឺនេះឲ្យយើងខ្ញុំមកបានដល់ទឹកដីរបស់លោកហើយនឹងលោកស្នងការហើយទីទីខ្ញុំចូលទៅកន្លែងស្នងការហើយបាទហើយមិនបានទៅជម្រាបសួរសុខទុក្ខលោកដល់ផ្ទះទេបាទគឺមិនដឹងថាផ្ទះឯដំអាបាខែនៅណាហើយក៏មិនដឹងផ្ទះឯដំស្នងការនៅណាដែរអញ្ចឹងមានជម្រាបសួរតាមមកលោកធារកាសតែម្ដងបន្តិចទៀតយើងជួបគ្នាកន្លែងស្នងការនឹងដល់ហ្មងបាទជួបគ្នានៅនោះជម្រាបសួររនុងម្ដងទៀតបាទហើយក៏ជម្រាបសួរប្រធានបរិអញ្ញាផងបាទហើយខ្ញុំក៏មិនបានស្គាល់ឈ្មោះអ្នកស្រីដែរបាទមិនដឹងតែឈ្មោះអីដែរជម្រាបសួរតាមលោកធារកាសបន្តិចទៀតយើងនឹងបានជួបគ្នាប្រធានបាទញ៉ឹងខ្ញុំពាក់តែអ្វីដែលបាទតើឥឡូវបងទៅតែម្ដងក៏តាមមើលបង្ហើនគាត់ចេញមកសិនគេក៏មិនបន្តែគ្រាន់តែឆន្ទៈនឹងបំណងមកខ្ញុំអត់រត់ទេណាខ្ញុំអត់ទៅណាទេខ្ញុំបានជម្រាបថាខ្ញុំអត់រត់ទៅណាទេអត់ទេយើងជម្រាបប្រាប់មហាជនណាព្រោះយើងបានសន្យាមួយសមត្ថកិច្ចហើយថាបងទុកឱកាសខ្ញុំនិយាយតិចទៀតចា៎ខ្ញុំសុំនិយាយទៅនឹងហើយខ្ញុំអត់ទៅណាទេខ្ញុំសន្យាបងខ្ញុំរត់ពីនឹងឲ្យបាញ់ចោលនិយាយចឹងអញ្ចឹងខ្ញុំអត់ត្រូវការរត់ទេបាទព្រោះឯពាកសម្ដីជាអាចជាពាកសម្ដីជាអាចកន្លងសុកទុកផងក៏ព្រោះតែអណ្ដាតដែរអញ្ចឹងអ្វីដែលសន្យាខ្ញុំមិនឲ្យសមត្ថកិច្ចគាត់អះអាងស្ពតចិត្តថាអូមិនក៏មិនខកហងសំណាងបានហើយឲ្យហងសំណាងនៅឡាយឥឡូវរត់បាត់អត់ទេអត់រត់ទេទៀតអត់រត់ដាច់ខាតគឺអត់រត់ទេហើយមិនមែនឌឺដងទេប៉ុន្តែជាការតាំងចិត្តហើយនឹងសន្យាជាមួយសមត្ថកិច្ចហើយបាទទោះបីជាតម្លៃណាក៏ខ្ញុំនៅទីនេះដែរអរគុណបាទស្វីស័យសូមជួយចាអញ្ចឹងបងប្អូនយើងបានជ្រាបហើយបងណាងក៏គាត់បាននិយាយដែរអញ្ចឹងបងប្អូនយើងដឹងហើយខ្លះខ្លះបងប្អូនយើងទស្សនាទាំងអស់គ្នាសៀអញ្ចឹងមិនថាបងប្អូនអីពិបាកណាស់ចាយើងមិនដឹងថាបងណាងគាត់ចូលទៅជួបរឿងអីយើងក៏មិនដឹងដូចគ្នាប៉ុន្តែយើងសាយបងប្អូនយើងដឹងថាបងណាងមកទីនេះក៏មានការអញ្ជើញចូលខ្លួនទៅក្នុងនឹងដែរតែបងណាងគាត់មានដីកាដីការបស់បងណាងនឹងត្រូវចូលខ្លួនថ្ងៃ23តែលោកលូសេងគេគ្រាកភ្លាមភ្លាមចាគ្រាកភ្លាមភ្លាមវាចូលបាត់ប្រមទ័នណាបងចាគ្រាកភ្លាមភ្លាមអីភ្លាមភ្លាមចឹងណាតែបើបងណាងគេមានដីកាហ្នឹងហើយអូនសូមឲ្យបងអូនបទួនស្រាស្រាទៅក្រៅនមលសន្តិភាពរបស់យើងទេទោះបីយ៉ាងម៉េចក៏យើងរត់យ៉ាងម៉េចក៏គិតយ៉ាងម៉េចក៏វានៅតែឈ្មោះមិនល្អដែរបងរស់វាមានឈ្មោះថាមិនល្អហើយអញ្ចឹងអញ្ចឹងឲ្យបងអូនទាំងអស់ដែលនៅឡាយខាងក្រៅនេះគឺសូមមេត្តាសម្រួលអរិយាប័ត្រនឹងពាក្យសម្ដីទន់ភ្លន់ចោះបងអូនណាគឺមិនបាច់អីធ្ងន់ស្រាលទេហើយបងក៏បានប្រាប់ថាធ្វើជាអ្នកសារព័ត៌មានដូចជាក្លាករបដាលអញ្ចឹងតាហ៊ានលូតនឹងឲ្យសន្លប់ហើយអញ្ចឹងហើយតាហ៊ានលូតនឹងឲ្យបែកហើយអញ្ចឹងបើយើងធ្វើជាកីឡាករហើយថ្លឹងក្លោមិនប្រកួតទេគឺក៏មិនមែនហៅកីឡាករដែរអញ្ចឹងហើយពាក្យសម្ដីនេះមិនមែនឌឺដងឌីមដាក់មកទេសូមជម្រាបឯដំតាមត្រង់ថាយកតែព័ត៌មានពិតទេទៀតខុសភ្លាមធ្វើការកែសម្រួលសូមទោសជាសាធារណៈភ្លាមទៀតបាទចាបងប្អូនប្រិមិត្តយើងណាអញ្ចឹងបងប្អូនយើងដឹងរឿងហើយបងប្អូនយើងលំអិតហើយពាក់ព័ន្ធនឹងរឿងទាំងអស់ហ្នឹងហើយឥឡូវយើងក៏រងចាំមើលទាំងអស់គ្នាថាលោកលូសេងគេដោះលែងគាត់នៅពេលណាជាមួយនឹងលោកឈុនសាវឿនចាលោកលូសេងជាមួយនឹងលោកឈុនសាវឿនហ្នឹងគឺគេឃាត់ខ្លួនគាត់ឥឡូវប្រពន្ធសាវឿននេះនេះប្រពន្ធឈុនសាវឿនអង្គុយយំចាប្រពន្ធលោកឈុនសាវឿនដែលជាក្រុមការងារមួយលោកលូសេងហ្នឹងក៏គាត់មកមុខហ្នឹងដែរព្រោះប្តីរបស់គាត់ហ្នឹងគឺគេឃាត់ខ្លួនជាមួយលោកលូសេងពីល្ងាចមិញម៉ោង6តិចតួចចាហើយនិយាយថាទៅជួបពេលល្ងាចមិញហ្នឹងជួបបានតែ3នាទីហ៎បងប្អូនគាត់និយាយថាជួបបានតែ3នាទីឯងកំឡុងស្នងការខេត្តតាកែវគ្រាកពួកគាត់ទាំង2នាក់បញ្ជូនយកមក
ខេតតែម្ដងណាតែឥឡូវបញ្ជាក់ជូនបងប្អូនយើងម្ដងទៀតថាវត្តមានរបស់លោកលូសេងក៏ដូចជាលោកឈុនសាវឿនដែលគេធ្វើការឃាត់ខ្លួនពីល្ងាចមិញហ្នឹងអត់ទាន់បានដោះលែងទេហើយក៏មិននឹងដោះលែងនៅពេលណាដែរព្រោះមិញខ្ញុំចូលទៅក្នុងខ្ញុំសួរគាត់ខ្ញុំថាបងពួកគាត់មិនរឿងសំណុំរឿងរបស់គាត់ហ្នឹងត្រូវបន្តទៅលើឬមួយក៏បញ្ចប់ឬមួយក៏យ៉ាងម៉េចហើយពីបាត់ឲ្យគេជាប់ពីទោសឲ្យគេគាត់ថាគាត់អត់ដឹងដែរគាត់កូនចៅគេដែរគាត់រងចាំមេអញ្ចឹងខ្ញុំថាថ្ងៃហ្នឹងថ្ងៃគេបុណ្យអញ្ចឹងនឹងមេគាត់ធ្វើការអត់ខ្ញុំខ្លាចថ្ងៃបុណ្យមេអត់ធ្វើការអញ្ចឹងអញ្ចឹងបានន័យថាលោកឈុនសឿនសំណុំរឿងលោកឈុនសឿនហើយលោកលូសេងហ្នឹងគឺត្រូវបន្តដេកនៅក្នុងស្នងការមួយយប់ទៀតជាស្ថាពរណាចាបងមានអារម្មណ៍គិតដូចខ្ញុំដែរបាទបងគិតដូចខ្ញុំគិតថ្ងៃបុណ្យបងខ្ញុំគិតថ្ងៃបុណ្យខ្ញុំថាថ្ងៃបុណ្យគេអត់បន្តគេអត់ដំណើររឿងឲ្យយើងទេអញ្ចឹងបានន័យថាសំណុំរឿងរបស់លោកនោះសេងហើយនឹងលោកឈុនសឿននឹងអាចនឹងត្រូវដេកនៅក្នុងនឹងបន្តមកយប់ទៀតដល់ពេលខាន់ស្អែកថ្ងៃគេធ្វើការបានគេបន្តស្រឹងហ៎រឿងរបស់ហ្អាយវាធ្ងន់ហ្អាយពីបត់ចេះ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 ឥឡូវអញបញ្ជូនហ្អាយទៅសាលាដំបងចេះចេះចេះអាហ្នឹងគេទៅទៀតអ៎បើសិនជាគេមិនត្រូវបញ្ជូនឥឡូវពួកឯងធ្វើការសុំទោសណាអធិស្ស្រ័យខ្ញុំយកងាយស្ដាប់ទៅចឹងយកលឺអធិស្ស្រ័យសុំទោសទុកមុនឥឡូវសំណុំរឿងរបស់លោកទាំងពីរហ្នឹងបញ្ចប់ត្រឹមនឹងចោះតែធ្វើលិខិតកិច្ចសន្យាណាធ្វើការឡាយទัวសុំទោសជាសាធារណៈដោយសារលោកឯងមកឡាយជួយប្រជាពលរដ្ឋចឹងលោកឯងអត់ត្រូវទេប្រជាពលរដ្ឋពិបាកខ្វះទឹកហ្វៃលោកឯងមកឡាយអីចឹងប៉ះពាល់ចឹងអត់ត្រូវឥឡូវឡាយជាវីដេអូសុំទោសជាសាធារណៈអីចឹងធ្វើកិច្ចសន្យាឥឡូវខ្ញុំដោះលែងពួកលោកឯងអីចឹងអូខេបញ្ចប់តែខ្ញុំខ្លាចតាថ្ងៃហ្នឹងថ្ងៃគេបន់គេអត់ធ្វើការមេអត់ធ្វើការអញ្ចឹងបន្តនៅឲ្យបងណាងខ្ញុំខ្លាចតាចូលទៅថ្ងៃហ្នឹងតាគេអត់ទាន់ឲ្យចាញ់ថ្ងៃគេអត់ធ្វើការបងឯងនៅមកយប់ដែរណាណាហើយបងហឺននឹងចូលទៅមកស្ទុះហើយអញ្ចឹងបន្តថាបងប្អូនណាខ្ញុំនិយាយនេះនិយាយហើយនិយាយទៀតបញ្ជាក់ទៀតសូមជម្រាបជូនទៅដល់បងប្អូនទូរទស្សនិកជនរបស់យើងណាដែលកំពុងទស្សនាផេកហងសំណាងប៉ុស្តិ៍ក៏ដូចជាផេក LSN ចាខ្ញុំលំអិតសាច់រឿងម្ដងទៀតឲ្យបងប្អូនយើងបានស្ដាប់បានដឹងចាបងបាទខ្ញុំក៏សនំពោស្នើសុំទៅដល់រដ្ឋមន្ត្រីខាងក្រសួងព័ត៌មានដែរដោយសារថាអ្នកសារព័ត៌មានចាប់ពីថ្ងៃផ្សាយទៅដល់ថ្ងៃកំណត់7ថ្ងៃបាទយើងមិនធ្វើការសុំទោសជាសាធារណៈទេនឹងមានរឿងដល់ខ្លួនធ្ងន់ធ្ងរអីចឹងណាពីបាត់នេះបាត់នោះចឹងទៅប៉ុន្តែសម្រាប់ហងសំណាងគឺព័ត៌មានចេញមិនបាន2ថ្ងៃទេបាទខ្ញុំគឺមានសារក៏ដូចជាវីដេអូឃ្លីបរបស់ខ្ញុំសុំទោសដល់មន្ត្រីសាធារណៈរួចរាល់ហើយក៏ប៉ុន្តែឥឡូវនេះនៅតែមានដេកាអញ្ជើញហើយខ្ញុំមិនដឹងថាច្បាប់នៃសារព័ត៌មាន7ថ្ងៃបើមិនសុំទោសនឹងមានទោសទណ្ឌនោះមិនដឹងថាគេយកមកអនុវត្តឬយ៉ាងណាក៏មិនដឹងដែរនេះគ្រាន់តែជាយោបល់របស់ខ្ញុំជម្រាបទៅមហាជនដោយសារមហាជនមួយចំនួនលោកមិនដឹងថានៃសារព័ត៌មានមានច្បាប់យ៉ាងម៉េចការសុំទោសទេនៃសារព័ត៌មានចាប់ពីថ្ងៃផ្សាយដូចថ្ងៃហ្នឹងថ្ងៃហ្នឹងគឺជាថ្ងៃទីបាទថ្ងៃទី14បាទ14 15 16 17 18 19 20 21ប្រសិនតែគេប្រឹងពីថ្ងៃហ្នឹងទៅដល់ថ្ងៃទី21មិនធ្វើការសុំទោសជាសាធារណៈទេនឹងមានរឿងតាមដែលគេចោទតាមដែលគេដាក់បន្ទុកចឹងទៅបន្តែហងសំណាងគឺថាមកអីបាទបាទសុំទោសរួចរាល់អីមកស្អាតចឹងតែម្ដងបាទប៉ុន្តែឥឡូវនៅតែមេដេកាទីក៏មិនដឹងថាយ៉ាងម៉េចដែរទេអញ្ចឹងក៏ខ្ញុំបើសិនជាអត់មានតម្លៃសម្រាប់អ្នកសារព័ត៌មានច្បាប់ពីថ្ងៃផ្សាយដល់ថ្ងៃគេកំណត់ឲ្យសុំទោសហើយបើយើងមិនសុំទោសទេគឺមានច្បាប់ទោសទណ្ឌនោះហើយគេអត់ឲ្យតម្លៃទៅលើច្បាប់ហ្នឹងខ្ញុំក៏អត់ដឹងថាយ៉ាងម៉េចដែរខ្ញុំចង់និយាយថាបែបនេះបងប្អូនប្រិមត្តទូរទស្សនិកជនបាទដោយសារចាប់ពីថ្ងៃផ្សាយហ្នឹងมันបាន2ថ្ងៃខ្ញុំធ្វើការសុំទោសបាត់ទៅហើយបាទហើយខ្ញុំមិនបានលើសពី7ថ្ងៃឬមួយក៏8ថ្ងៃនោះទេខ្ញុំអត់បានលើសដល់ប៉ុណ្្នឹងទេបាទគឺខ្ញុំតែ2ថ្ងៃទេបាទខ្ញុំអញ្ចឹងបើសិនជាខ្ញុំមានបញ្ហាខ្ញុំសូម
ដាក់សំណួរយ៉ាងខ្លីតូចទៅមហាជនក៏ដូចជាអ្នកសារព័ត៌មានទូទាំងប្រទេសក៏ដូចជាអាចដំរដ្ឋមន្ត្រីតែម្ដងតើច្បាប់នឹងនៅមាននៃខ្លឹមសារសម្រាប់អ្នកសារព័ត៌មានយើងទៀតអត់នៅពេលដែលផ្សាយហើយយើងគេឲ្យសំទោសយើងធ្វើការសំទោសតាមគេហើយនៅតែមានបញ្ហាទៀតតើនៅមានតម្លៃទៀតអត់សម្រាប់ច្បាប់នឹងប្រសិនបើជាខ្ញុំមានបញ្ហានេះជាការលើកឡើងឧទាហរណ៍រណោទនគិតរបស់ហងសំណាងទេបាទជាប់សាច់រឿងមួយណាងមកបន្តិចដែរចាដូចលោកលូសេងអញ្ចឹងគាត់ផ្សាយពេលថ្ងៃទី13ម៉ោង11ជាងថ្ងៃត្រង់ហ្នឹងគាត់ផ្សាយចប់ពេលល្ងាចម៉ោងរៀងអាសៀលបន្តិចហ្នឹងលោកអភិបាលស្រុកតេតើមកគាត់មកវិញកែសម្រួលព័ត៌មានចាដល់ពេលអញ្ចឹងមកជួបតា3នាទីគាត់ធ្វើការគ្រាកគាត់ធម្មតាគាត់ជាអ្នកសារព័ត៌មានខ្ញុំគិតថាកន្លែងហ្នឹងវាត្រូវក្រមសីលធម៌របស់គាត់ដែរចាហើយបងប្អូនយើងសារព័ត៌មានដូចគ្នាតើការលើកឡើងរបស់ខ្ញុំហ្នឹងត្រូវឬមួយក៏ខុសចាគាត់ផ្សាយចប់ពេលព្រឹកចាគាត់ផ្សាយពេលព្រឹកពេលល្ងាចឡើងគាត់ចេញមកគេហៅគាត់មកបកស្រាយបំភ្លឺចាហើយគាត់មកបកស្រាយបំភ្លឺកែសម្រួលព័ត៌មានក្នុងនាមគាត់ជាលោកអាបាស្រុកចឹងហៅឲ្យមកកែសម្រួលព័ត៌មានអញ្ចឹងគាត់នៅរងចាំជួបអីដើម្បីកែសម្រួលព័ត៌មានចាដល់ទៅពេលគាត់មកដល់លោកអាបាស្រុកអង្គុយចាំគាត់អង្គុយប៉កបានប្រហែល3នាទីកំឡុងស្នងការខេតរបស់យើងធ្វើការគ្រាកខ្លួនលោកនោះសេងជាមួយនឹងលោកឈុនសវឿនបញ្ជូនខ្លួនយកមកឃុំទុកនៅស្នងការរដ្ឋាភិបាលខេត្តតាកែវចំនួន1យប់ហើយចាចំនួន1យប់ចាណាចំនួនមកយប់ចាឥឡូវនេះបងហងសំណាងទៅបន្តទៀតចាអញ្ចឹងខ្ញុំគិតថាការដែលគាត់លើកឡើងមុននឹងអញ្ចឹងគាត់ផ្សាយរឿងគាត់ដាក់ផ្សាយគាត់ឈើនៅទឹកដីកំពង់ស្ពឺតែវាព្រមបន្ទល់ជាប់គ្នាអញ្ចឹងគាត់ក៏បានធ្វើការសុំទោសមានវីដេអូសុំទោសសុំឲ្យហើយចាឥឡូវនឹងក៏មានការកោះហៅគាត់ឲ្យគាត់ចូលទៅបកស្រាយបំភ្លឺអញ្ចឹងទៀតឥឡូវនឹងគាត់ក៏ចូលដែរប៉ុន្តែគាត់រងចាំបន្តិចមិនគាត់ចូលចាព្រោះដោយសារក្រុមការងាររបស់យើងនឹងលោកនោះសេងហើយនឹងលោកធុនសវឿននឹងជាប់នៅក្នុងនឹងមកយប់ហើយអត់ទាន់ដឹងដំណឹងថាសំណុំរឿងរបស់គាត់នឹងពិបត្តិអីហើយសំណុំរឿងរបស់ពួកគាត់នឹងត្រូវបញ្ជូនឡើងទៅលើបន្តទៀតឬមួយក៏បញ្ចប់ត្រឹមស្នងការខេត្តនឹងឬមួយយ៉ាងណាក៏យើងអត់ទាន់ទទួលបានព័ត៌មានជាក់លាក់ដែរប៉ុន្តែអ្វីដែលសំខាន់គឺលោកផាត់ហនដែលជាសារព័ត៌មានប្រចាំខេត្តស្វាយរៀងមួយរូបគាត់បានធ្វើការផ្សាយនៅខាងមុខនឹងពីករណីនឹងដូចគ្នាក៏មានការហៅខ្លួនគាត់ចូលទៅខាងក្នុងដែរឥឡូវហ្នឹងបងសំណាងក៏ដូចគ្នាកំឡាំងរបស់ពួកគាត់មកហៅបងហងសំណាងហ្នឹងចូលទៅក្នុងប៉ុន្តែបងហងសំណាងក៏ថាគាត់សុំពេលបន្តិចចា៎ហើយគាត់ក៏អត់បានទៅប្រឆាំងឬមួយក៏ថាគាត់មិនចូលឬមួយក៏គាត់យ៉ាងម៉េចគឺគាត់អត់ទេចា៎ហើយគាត់ក៏អត់បានទៅបង្កើតសត្រូវអីជាមួយអាជ្ញាធរឬមួយក៏ធ្វើអញ្ចឹងឆ្លោះជាមួយអាជ្ញាធរថាអញជាអ្នកសារព័ត៌មានអញមិនទៅសិតរបស់អញអីចឹងគឺគាត់អត់ទេចា៎គាត់សុំណាចា៎គាត់សុំអាជ្ញាធរដែរមិញគាត់សុំថាបងខ្ញុំសុំពេលមកបន្តិចសិនដើម្បីខ្ញុំឡាយនិយាយពីសាច់រឿងរបស់លោកនោះសេងគេខាត់ខ្លួនគាត់ហើយឥឡូវហ្នឹងគេមានការកោះខ្លួនខ្ញុំឲ្យខ្ញុំចូលទៅក្នុងហ្នឹងបកស្រាយបំភ្លឺពីរឿងអីក៏ខ្ញុំមិនដឹងដែរអញ្ចឹងគាត់ថាឥឡូវគាត់សុំពេលបន្តិចទៀតបានគាត់ចូលទៅប៉ុន្តែដោយសារគាត់អត់ទាន់ចូលនេះដោយសារលោកផាត់ហនគឺគាត់បានចូលទៅក្នុងហើយព្រោះដោយសារមានកម្លាំងសមត្ថកិច្ចរបស់យើងហើយគាត់ឲ្យចូលទៅខាងក្នុងជាមួយលោកនោះសេងហើយលោកឈុនសវឿនចាអញ្ចឹងលោកសំណាងគឺមានក្រុមការងារបងប្អូនសារព័ត៌មានយើងជាច្រើនគាត់អត់ទាន់ឲ្យចូលទេរងចាំលោកផាត់ហនចេញមកសិនតើសំណុំរឿងរបស់លោកនោះសេងជាមួយនឹងក្រុមការងាររបស់គាត់ទៅជាយ៉ាងណាបញ្ចប់ឬក៏បន្តណាអញ្ចឹងបានគាត់ចូលទៅតាមក្រោយហើយបងហងសំណាងគាត់ថាគាត់យកឯកូនប្រុសមកធានាគាត់អត់រត់ហើយក៏គាត់អត់គេចដែរក្នុងនាមគាត់ដែលជាអ្នកសារព័ត៌មានគាត់អត់បំពេញសិទ្ធិអ្នកដតីអត់បំភ្លៃការពិតជាអនុសាសន៍ដល់ថ្លៃថ្លារបស់សម្ដេចដីជោចាសម្ដេចពុកដែលលោកតែងតែនិយាយផ្ដាំផ្ញើទៅដល់អ្នកសារព័ត៌មានថាធ្វើជាអ្នកសារព័ត៌មានកុំបំពេញសិទ្ធិអ្នកដតីកុំបំភ្លៃការពិតចាឥឡូវនេះបងហឹមគឺគាត់ចាញ់មកវិញហើយ
ចាបងមនីបងហឿនគឺគាត់បានចេញមកហើយឥឡូវនៅបងហងសំណាងហើយចាំមើលតើការចូលក្នុងរបស់បងហឿនក៏ដូចជាបងមនីដែលជាអ្នកសារព័ត៌មានក៏ធ្វើការផ្សាយនៅខាងមុខនឹងករណីលោកលូសេងគេខាត់ខ្លួនរបស់គាត់នឹងក៏ចូលទៅប្រហែលចិត្តកន្លះម៉ោងហ្នឹងតើគាត់បានដោះស្រាយឬមួយក៏និយាយនៅខាងក្នុងហ្នឹងចាមកដែរមកដែរចាបងឥឡូវបងហឿនចាឥឡូវមានមកឥឡូវគេមកហៅបងណាងទៅទៀតហើយបងចាបានទៅខ្ញុំត្រូវតែចូលទេបាទអីកាត់ក្រោមស្គាល់គ្នាសោះដល់ឡាខែបាទអូបាទបាទតែគេក្រោមចូលគ្នាណាបាទបាទដៃនៅគោប្រៃរឿងដៃអីអត់ទេតែរឿងដៃដៃលើរឿងលោនេះសាតអីហ៎បាទបាទឥឡូវមកគោប្រៃទៀតបាទបាទមានវត្តមានគេចូលទៅក្នុងបាទឥឡូវខ្ញុំតែនិយាយទៅក្នុងទៅបាទអីទេខ្ញុំចូលបាទបាទជួបទាំងអស់គ្នាមកបាទមកគាត់ព្រឹងទៅហ្នឹងចូលមកញ៉ាំចាអានេះគេបាទអានេះគេនេះដៃគូក្លាយមួយទៅចូលបាទបាទខ្ញុំចូលហើយបាទបាទខ្ញុំមិនអាចផ្សេងតាមតាមកាន់កាន់ហ្នឹងកាន់ហើយតែតែតើមើលកុំនិយាយហ្នឹងខ្ញុំចង់ទៅអូអាហ្នឹងទៅតែកាន់មួយអាហ្នឹងកាន់មួយផ្សេងមួយឬមួយក៏នៅហ្នឹងនៅហ្នឹងណាទៅនៅហ្នឹងមកទៅអត់ទេបាទខ្ញុំបានសន្យាជាមួយសមាជិកហ្នឹងខ្ញុំអរគុណតាទៀតមួយទៀតកាលាក៏បាយទៀតមួយទៀតអីយូលុសអាសែងគេខំយប់មិញមកសែងគេខំតាំងពីយប់មិញណាស់ណាស់មកអត់ទេមានអត់អីទេខ្ញុំត្រៀមខ្លួនរួចហើយហេអត់មានត្រៀមទេទៀតទៅខ្ញុំមិនជួបគេយើងជួបគ្នាបាទបាទខ្ញុំត្រៀមខ្លួនរឿងអីចឹងខ្ញុំប្រាប់ចឹងហ្នឹងបាទបាទបាទតែយើងមិនដឹងថាតើតើអត់ទេហើយឲ្យយើងប្រាប់ម្នាក់អត់ណាបងបងតាមមកតាមរ៉ាកាមេរ៉ាអឺអូខេចាបងប្អូនប្រិយមិត្តយើងឥឡូវនេះវត្តមានរបស់បងណាចាបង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 ពាក់អាវប្រខៀវហ្នឹងគាត់ថាគាត់ជាមន្ត្រីសាលាខេត្តឥឡូវហ្នឹងគាត់មកអញ្ជើញបងហងសំណាងម្ដងទៀតឥឡូវបងហងសំណាងក៏គាត់ដើរចូលទៅក្នុងដែរបងប្អូនប្រិយមិត្តយើងណាចាអញ្ចឹងបងប្អូនយើងដែលចូលរួមទស្សនាហើយចូលរួមសៀកចែករំលែកបន្តទាំងអស់គ្នាហើយក្នុងនាមខ្ញុំដែលជាអ្នកសារព័ត៌មានខ្ញុំនិយាយពួក
ចាបងប្អូនលឺសលេងអត់ជួយជួយអត់ចាលឺទេលឺលឺវិញកន្លងហ្នឹងចាំប្រាក់មិញខ្ញុំនេះអូខេតោះបងប្អូនយើងបន្តទៀតណាចាឥឡូវនេះបងប្អូនយើងចូលរួមតាមដានទស្សនាតាមក្រោយខ្ញុំលំអិតបន្ថែមជូនបងប្អូនយើងបន្តិចទៀតណាពាក់ព័ន្ធនឹងករណីរឿងថ្ងៃនេះគឺមានបងប្អូនសារព័ត៌មានយើងច្រើនចាដែលគាត់មកនៅខាងមុខស្នងការដ្ឋាននគរបាលខេត្តតាកែវចាយើងនិយាយពេញពាក្យចាចាមកមុខស្នងការខេត្តហ្នឹងទៅខេត្តតាកែវណាគឺពាក់ព័ន្ធនឹងសំណុំរឿងរបស់លោកហងសំណាងក៏ដូចជាលោកលូសេងចាលោកលូសេងពីរករណីចាតែលោកហងសំណាងតែមួយករណីឯងណាបងប្អូនប្រិមិត្តយើងឲ្យតន់ឡើងហ្នឹងណាចាលោកលូសេងពីរករណីលោកហងសំណាងមួយករណីចាដោយការពីប្រហែលថ្ងៃមុននឹងរៀងយូរណាស់ហើយលោកលូសេងក៏ដូចជាលោកហងសំណាងគាត់ធ្វើព័ត៌មាននេះខ្ញុំលំអិតជូនបងប្អូនយើងដែលចូលរួមទស្សនាតាមក្រោយចាចូលរួមទស្សនាតាមក្រោយឲ្យបងប្អូនយើងបានជ្រាបនៅសាច់រឿងថាម៉េចព្រោះគេខ្វាត់ខ្លួនលោកលូសេងឥឡូវមិនក៏មានដឹកការកោះលោកហងសំណាងទៅទៀតណាចាអញ្ចឹងខ្ញុំលំអិតជូនហើយក៏ជម្រាបជូនឲ្យច្បាស់បន្ថែមទៀតពាក់ព័ន្ធនឹងករណីហ្នឹងការពីប្រហែលមួយរយៈមុនហ្នឹងលោកលូសេងហើយនឹងលោកខងសំណាងក៏បានធ្វើព័ត៌មានមួយចាព័ត៌មាននៅខាងផ្លូវជាលេខ3យើងណាតែគាត់ឈរនៅព្រំបតុលដែលថាទឹកដីព្រំបតុលមកចាហៀងកំពង់ស្ពឺមកចាហៀងតាកែវអីចឹងទៅគាត់ក៏ដាក់ caption ខាងលើហ្នឹងក៏ថាទឹកដីខេត្តតាកែវបងអើយអីចឹងទៅសួនផ្កាងាប់អស់ហើយអីចឹងធ្វើចឹងដើម្បីរីគុណទៅដល់អាជ្ញាធរដើម្បីឲ្យគាត់មានវិធានការមានទឹកមានអីស្រោចផ្កាឲ្យរស់វិញអីចឹងណាចាគាត់ក៏ផលិតជាមេតការនឹងផុសទៅក៏មានបងប្អូនយើងចែកចាយព័ត៌មាននឹងច្រើនមានអ្នកមើលរាប់លានចាមានអ្នកមើលច្រើនដល់ទៅពេលអញ្ចឹងទៅខាងរដ្ឋបាលខេត្តតាកែវក៏បានចេញលិខិតបកស្រាយបំភ្លឺក៏ដូចជាមានអង្គភាពសាព័ត៌មានផ្សេងក៏បានចេញលិខិតបកស្រាយបំភ្លឺថាជាទឹកដីរបស់ខេត្តកំពង់ស្ពឺអញ្ចឹងលោកលូសេងហើយក៏លោកហងសំណាងគាត់ក៏បានធ្វើជាវីដេអូសុំទោសទៅដល់ថ្នាក់ដឹកនាំខេត្តតាកែវដែលគាត់មិនដឹងថាជាទឹកដីដែលគាត់ឆោឡាយហ្នឹងជាទឹកដីខេត្តកំពង់ស្ពឺទេតែជាទឹកដីខេត្តតាកែវក៏ដាក់ caption អញ្ចឹងគាត់ក៏បានធ្វើការសុំទោសឡាយសុំទោសវីដេអូសុំទោសចាវីដេអូសុំទោសហ្នឹងទៅបន្ទាប់មកទៀតសុំទោសរួចហើយរឿងហ្នឹងក៏ស្ងាត់ទៅវាយូរដែរមកដល់ឥឡូវហ្នឹងវារឿងយូរដែរចាប៉ុន្តែម្សិលមិញនេះតែលោកលូសេងដែលជាចាងវាង LSN ហ្នឹងគាត់ក៏បានមកធ្វើព័ត៌មាននៅខាងស្រុកអង្គរបរិយចាខេត្តតាកែវហ្នឹងចាគាត់បានមកតាមរយៈការពឹងពាក់ពឹងពលណាពីបងប្អូនប្រជាពលរដ្ឋក្នុងនាមគាត់ជាអ្នកសារព័ត៌មានអញ្ចឹងចុះបើយើងបង្កើតអាជ្ញាប័ណ្ណធ្វើជាអ្នកសារព័ត៌មានដើម្បីអីផ្សព្វផ្សាយព័ត៌មានព័ត៌មានល្អព័ត៌មានមិនល្អរិះគន់ដើម្បីស្ថាបនាព័ត៌មានល្អដើម្បីលើកមុខមាត់ប្រទេសជាតិយើងស្រុកយើងខេត្តយើងភូមិយើងអីចឹងទៅណាក្នុងនាមយើងជាអ្នកសារព័ត៌មានសម្បីតែសម្ដេចធិបតីយើងក៏លោកមានប្រសាសន៍ណាសម្បីតែសម្ដេចពុកយើងក៏លោកមានប្រសាសន៍ថាសារព័ត៌មានជាផ្នែកជាកញ្ចក់ជាកញ្ចក់ចាជាស្រ័យណាជាផ្នែកជាចំណោះជាកញ្ចក់ឆ្លោះបញ្ចាំងពីរាជរដ្ឋាភិបាលទៅប្រជាពលរដ្ឋឆ្លោះពីប្រជាពលរដ្ឋទៅរាជរដ្ឋាភិបាលដើម្បីឲ្យទទួលដើម្បីឲ្យមានសម្ព័ន្ធភាពមួយគ្នាមើលឃើញពីទុកលំបាកគ្នាទៅវិញទៅមកដើម្បីរកដំណោះស្រាយឲ្យគ្នាទៅវិញទៅមកចាអញ្ចឹងក្នុងនាមគាត់ជាអ្នកសារព័ត៌មានគាត់បាទមិនឃើញថាសារព័ត៌មានខំបង្កើតអាជ្ញាបានមកបានសារព័ត៌មានមកហើយយើងត្រូវតែធ្វើអីដើម្បីប្រជាពលរដ្ឋបង្កើតសារព័ត៌មានមកដើម្បីបំរើ
បងប្អូនប្រជាពលរដ្ឋចុះបើបង្កើតព័ត៌មានហើយប្រជាពលរដ្ឋមានបញ្ហាគាត់សំណុំពើយើងមកផ្សាយហើយយើងក៏ដល់ផ្សាយយើងបង្កើតព័ត៌មានធ្វើអីណាយើងបបាល់កញ្ញាបានមកធ្វើអីចាអញ្ចឹងអញ្ចឹងបានគាត់ក៏មកផ្សាយជូនប្រជាពលរដ្ឋយើងនៅខាងស្រុកអង្គរបរិយខេត្តតាកែវនឹងទៅចាហើយហេតុការដែលគាត់ផ្សាយហ្នឹងគឺផ្សាយម្សិលមិញម៉ោងប្រហែលជាខ្ទង់11អីតិចតួចចាម៉ោង11តិចតួចប៉ុន្តែមុនគាត់ផ្សាយហ្នឹងក៏គាត់បានតាក់ទងទៅអាជ្ញាធរដែរតាក់ទងលោកអាបាខេតតែលោកអាបាខេតគាត់រវល់រមួយក៏យ៉ាងម៉េចក៏ខ្ញុំមិនសូវច្បាស់ដែរកន្លែងហ្នឹងហើយក៏ខ្ញុំមិនហ៊ាននិយាយដែរព្រោះថាបើនិយាយទៅខ្លាចខុសពាក្យខ្លាចខុសណាចាខ្ញុំខ្លាចខុសព្រោះខ្ញុំស្ដាប់មួយមេសេងក៏វាអត់ច្បាស់ដែរដែលគាត់ថាតាក់ទងមួយលោកអាបាខេតហ្នឹងណាតែលោកអាបាខេតសោយថារវល់ឬមួយក៏គាត់ជាប់ទៅឡើងទៅភ្នំពេញឬមួយក៏ជាប់ទៅណាតណីអីខ្ញុំអត់ច្បាស់ទេកន្លែងហ្នឹងអញ្ចឹងគាត់ក៏បានធ្វើការតាក់ទងទៅលោកអភិបាលស្រុកទៀតតាក់ទងទៅលោកអភិបាលស្រុកអង្គរបរិយលោកអភិបាលស្រុកអង្គរបរិយហ្នឹងក៏ឆ្លើយតបទៅលោកនោះសេងវិញថាផ្សាយអីផ្សាយទៅចាខ្ញុំនិយាយនេះអានេះដោយសារលោកនោះសេងគាត់និយាយមកខ្ញុំអញ្ចឹងទេអញ្ចឹងមកខ្ញុំហ៊ាននិយាយតបើសិនជាលោកនោះសេងគាត់និយាយកុហកខ្ញុំអាហ្នឹងក៏មានរឿងខ្ញុំទៅតែបើសិនជាលោកនោះសេងនិយាយការពិតខ្ញុំក៏និយាយការពិតតាមគាត់ជូនទៅដល់បងប្អូនមហាជនយើងឲ្យបានជ្រាបទាំងអស់គ្នាចាលោកសំដីលោកអភិបាលស្រុកដែលគាត់ឆ្លើយតបទៅលោកលូសេងវិញថាចូលក្នុងចានិយាយថាផ្សាយអីផ្សាយទៅគាត់អត់ដឹងទេព្រោះអ្នកដែលលក់ទឹកឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងអត់សហការជាមួយអាជ្ញាធរទេចាចង់និយាយថាពួកគាត់ធ្វើស្រែហ្នឹងវាមានដូចថាគេនិយាយថាមានមេធីមួយចាគេមានម្ចាស់គេមានទឹកគេមានអាងស្តុកទឹកចាអញ្ចឹងគេមានកិច្ចជីកជាបលាយអញ្ចឹងទៅបងប្អូនយើងនៅម្លុកនឹងធ្វើស្រែអញ្ចឹងពេញទឹកគេទៅក្នុងមួយឆ្នាំនឹងធ្វើ3ដងម្ដងគេយក300,000ណាចាធ្វើលើកទី1គេយក300,000ធ្វើលើកទី2គេយក300,000ធ្វើលើកទី3គេយក300,000អញ្ចឹងក្នុងមួយឆ្នាំយើងធ្វើស្រែបាន3ដងអាត្រូវអែគេអាត្រូវ3ខែម្ដងហ្នឹងណាចាត្រូវ3ខែម្ដងគេហៅត្រូវអែត្រូវអែអីគេហ្នឹងចាទោះបីជាមានភ្លៀងធ្លាក់ឬមួយក៏មិនមានភ្លៀងស្អាតដែរដឹងតាមរដូវធ្វើ3ខែធ្វើម្ដងនឹងដឹងតែ300,000អានេះជាសម្ដីផ្ទាល់របស់បងប្អូនជាប្រវត្តិបងប្អូនយើងចូលទស្សនាក្នុង page LSN ទៅបងប្អូនយើងឃើញវីដេអូសម្ដីផ្ទាល់បទសម្ភាសន៍ផ្ទាល់របស់បងប្អូនជាប្រវត្តិអញ្ចឹងលោកនោះសេងគាត់ផ្សព្វផ្សាយតាមនឹងចាផ្សព្វផ្សាយតាមនឹងអីចឹងទៅបន្ទាប់ទៅគាត់ផ្សាយចប់អធិស្ឋានខ្ញុំសូមលើកទូរស័ព្ទបងណាងមួយអាឡូអឡងនៅសួរបងចាចាបងអត់ទេបងគូសាប់ឡាយគូសាប់ផ្សេងមលីនមែនមលីណាវិញអូហ្នឹងហើយបងបងមានអីមែនបងអូមានរឿងគេឃុំខ្លួនលោកលូសេងបងឃុំខ្លួននៅស្នងការខេត្តតាកែវចាចាបងកាអូខេបងហ្នឹងហើយឥឡូវចាំខ្ញុំទៅនេះបងណាចាចាខ្ញុំបន្តសាច់រឿងមួយបងប្អូនយើងតិចសិនចាចាចាអរគុណបងចាយើងបន្តរឿងយើងបន្តទៀតបងប្អូនដោយមិញយើងភ្ជាប់តាច់រឿងថាឥឡូវបងប្អូនយើងចង់ដឹងឲ្យច្បាស់បងប្អូនយើងពេលមើលខ្ញុំ live ចប់បងប្អូនយើងចូលទៅក្នុង page LSN បងប្អូនយើងមើល live ម្សិលមិញម៉ោង11ជាងហ្នឹងចាបងប្អូនយើងចូលមើលទៅបទសម្ភាសន៍របស់បងប្អូនវិជ្ជាប្រវត្តិក៏ដូចជាលោកលូសេងគាត់ធ្វើបទសម្ភាសន៍តើបទសម្ភាសន៍របស់បងប្អូនជាប្រវត្តិនឹងមិនឯងមិនឯងចឹងបងប្អូនយើងទស្សនារបស់ខ្ញុំទៅឥឡូវចាឥឡូវនឹងមានបងសមាជិកគណៈទីយើងបងនេះយើងតាមមើលគាត់ផងយើងគាត់ហើយយើងទៅហៅខ្ញុំចូលទៅទៀតអញ្ចឹងចាខ្ញុំមកតាមវិញយើងដល់បងហើយយើងហៅខ្លួនបងឲ្យមានទឹកដែរបងសុំទឹកមួយដបទឹកទឹក
ចាទៅទិញទឹកម្ដងបងប្អូនយើងមិនទាន់ហៅទៅណានៅក្នុងអស់នេះទៀតចាបងប្អូនយើងឥឡូវយើងរងចាំតាមតាមទស្សនាទស្សនាបន្តទាំងអស់គ្នាទៀតទៅតែមើលថាបងណាំទៅចូលទៅនឹងគឺពេលមានឲ្យគាត់មកប្រៃអំភ្លឺយ៉ាងម៉េចយ៉ាងម៉េចយើងរងចាំទាំងអស់គ្នាសម្ដីទៅខ្ញុំក៏ខ្ញុំអត់ទាន់ដឹងហើយខ្ញុំនៅក្រៅខ្ញុំរងចាំចារងចាំស្ដាប់ដំណឹងសំណុំរឿងរបស់លោកនេះផ្សេងក៏ដូចជាក្រុមការងាររបស់គាត់តើសំណុំរឿងរបស់គាត់នឹងត្រូវបន្តឬមួយក៏ត្រូវបញ្ចប់ត្រឹមស្មងការឬមួយក៏យ៉ាងម៉េចខ្ញុំនឹងអាប់ដេតព័ត៌មានជូនបងប្អូនយើងបន្តទៀតណាចាខ្ញុំមកនេះខ្ញុំនិយាយមកបងប្អូនគាត់ដល់លើដំណឹងហើយគាត់ខ្លួនមេឯងទទួលលើស្មងការបងហើយចាញ់មកទាំងបញ្ជប់នៅបងប្អូនតាមព័ត៌មានបន្តមកមើលមេដល់ពេលទៅប្រកបាញ់នឹងក៏បានទៅជួបមេដែរចាជួបមេជួបបងវឿនក្រុមការងាររបស់គាត់នឹងខ្ញុំបានជួបគាត់ហើយចាឥឡូវហ្នឹងគឺនៅដល់ខ្សែខាងហ្នឹងខ្ញុំបានសួរទៅបងសមាជិកម្នាក់ដែរសួរថាបងសំណុំរឿងគាត់នឹងទៅចាប់ឬមួយក៏បន្តហើយគេថាគេថាអត់ទាន់ដឹងទេរងចាំមេអញ្ចឹងយើងរងចាំមេគាត់ថាត្រូវសំណុំរឿងគាត់នឹងត្រូវបន្តឬមួយក៏បន្តខ្ញុំរងចាំទាំងអស់គ្នាខ្ញុំឡាយនិយាយមកបងប្អូនមិនអញ្ចឹងណាព្រោះវាពិបាកចិត្តដែរមេជាប់មួយទាំងមួយឥឡូវហ្នឹងមកណាងទៅមួយទៀតលក់ស្រាយទៅទៀតហើយតាំងពីពុតណាងហ្នឹងដោយការកក់គាត់ហ្នឹងថ្ងៃ23ឯងចាបងសមាជិកនៅក្នុងហ្នឹងគាត់ប្រាប់ខ្ញុំថាអាចដោយការកក់របស់ណាងហ្នឹងត្រូវផ្ញើទៅស្វ័យរៀងឲ្យណាងចូលខ្លួនថ្ងៃទី23ចាដើម្បីទៅធ្វើការបកខ្លួនព្រោះអាកាមីគាត់ឡាយនៅអាផ្លូវសួនច្បារផ្លូវជិតលេខ3ថ្ងៃមុនហ្នឹងចាមកពេលចឹងទៅគាត់ថាឥឡូវបើជ្រោជាហងសំណាងមកដល់ហើយឲ្យហងសំណាងចូលបកស្វ័យបំភ្លឺតែម្ដងទៅចាអញ្ចឹងឥឡូវបងណាងគាត់ចូលទៅក្នុងហើយឥឡូវយើងទៅនៅរោងចាំទាំងអស់គ្នាថាទី1តើសំណុំរឿងលោកលុះសេងក៏ដូចជាក្រុមការងាររបស់គាត់បញ្ចប់ត្រឹមស្នងការឬមួយក៏បន្តទៅតុលាការទៀតយើងរងចាំតាមតាមទស្សនាបន្តទាំងអស់គ្នាហើយករណីលោកខំសំណាងដែលគាត់កោះខ្លួនចូលហ្នឹងអានេះថាគាត់ចូលខ្លួនមុនដោយការកោះណាចាចូលខ្លួនមុនការកោះឡូចាបងចាចាលើបងលើមកទៅលវល់ទៅមកចំណាំងនៅក្រុមចាតែកំចប់បងចាយើងគាត់ទៅចង់ដឹងថាសំណុំរឿងអ៊ីរ៉ាក់ខ្មែរគាត់សំណុំរឿងរបស់លោកនោះសេងក៏ដូចជាក្រុមការងាររបស់គាត់ហ្នឹងបញ្ចប់ឬក៏បន្តហើយសំណុំរឿងរបស់បងណាងហ្នឹងយ៉ាងម៉េចព្រោះបងណាងគាត់ក៏បានឡាយសុំទោសចេញជាវីដេអូសុំទោសហើយដែលគាត់ចេញត្រឹមពេញផុសទីតាំងអញ្ចឹងណាហើយខ្ញុំនិយាយនេះខ្ញុំមិនបានកាន់ជើងទៅខាងណាខាងណាទេខ្ញុំក៏ចង់និយាយថាខ្ញុំជាអ្នកនៅឈរចាំចំណុចដដែលព្រោះកំហុសរបស់បងណាងគឺគាត់មានមែនចាកំហុសរបស់គាត់មានគាត់ក៏ទទួលស្គាល់កំហុសរបស់គាត់ដែរដែលគាត់ឈរនិយាយក្នុងទឹកដីកម្ពុជាស្ពឹងប៉ុន្តែគាត់ដាក់ caption នៅក្នុងទឹកដីខេត្តតាកែវអញ្ចឹងវាប៉ះពាល់ដល់កិត្តិយសខេត្តចាប៉ះពាល់ដល់កិត្តិយសខេត្តប៉ះពាល់ដល់កិត្តិយសខេត្តអញ្ចឹងទៅបងណាងក៏គាត់បានចេញអាលិខិតអូចេញវីដេអូសុំទោសទៅដល់ថ្នាក់ដឹកនាំខេត្តតាកែវដែលគាត់អត់ស្គាល់ទីតាំងច្បាស់លាស់អត់ស្គាល់ទីតាំងច្បាស់លាស់អញ្ចឹងទៅគាត់ក៏ដាក់ទឹកដីខេត្តតាកែវតាទីតាំងផ្សាយនៅក្នុងខេត្តតាកែវអញ្ចឹងទៅចាបន្ទាប់មកទៀតដោយមានការបកប្រែអំពីអាជ្ញាធរខេត្តតាកែវថាទីតាំងដែលធ្វើបតសម្ភារហ្នឹងមិនមែនជាទឹកដីខេត្តតាកែវទេគឺជាទឹកដីខេត្តកំពង់ស្ពឺអញ្ចឹងខាងក
វងពឹងក៏គាត់ទទួលយកការរិះគន់របស់ស្ថាបនិកហ្នឹងខាងតកែវគាត់បានបោសសាយបំភ្លឺថាមិនមែនទៅទឹកដីខេត្តតកែវទេចាអញ្ចឹងគាត់ក៏បានសុំទោសវីដេអូសុំទោសសុំអីទោះទៅហើយក៏ស្ងាត់ដែរហើយរឿងហ្នឹងក៏វានឹងយូរហើយដែរប៉ុន្តែដល់ទៅពេលម្សិលមិញនេះលោកលូសេងគាត់បានធ្វើព័ត៌មានរឿងអត់ទឹកបងប្អូនប្រជាពលរដ្ឋដែលគាត់សំណុំពើមកផ្សាយហ្នឹងតែគាត់ធ្វើស្រែគាត់ពេញទឹកពីគេអ្នកមានអាំងស្ទប់ទឹកឲ្យពេញទឹកពីគេមួយខែ30ម៉ឺននេះអញ្ចឹងដល់3ខែ30ម៉ឺនមួយឆ្នាំធ្វើ3ដងចាធ្វើម្ដងបង់លុយ30ម៉ឺនទៅបានទឹកធ្វើស្រែអញ្ចឹងណាគាត់ក៏បានផ្សាយជាប្រត់សំណុំពើទៅមកឆ្នាំដឹកនាំក្នុងខេត្តឲ្យជួយរកដំណោះស្រាយមានផ្លូវទឹកមានអីឲ្យគាត់ដើម្បីឲ្យគាត់បានធ្វើស្រែដោយមិនចាំបាច់ពេញទឹកគេអញ្ចឹងណាចាមិនទេគាត់ផ្សាយឲ្យចឹងទៅគាត់ផ្សាយចប់គាត់ក៏វើត្រឡប់ទៅមាតុភូមិវិញចាតែទៅមិនទាន់ដល់មាតុភូមិទេទៅដល់ក្រុមស្ពានអ្នកលឿងចាក្នុងទឹកដីខេត្តកណ្ដាលណាគេហៅស្ពានស្អីទៅបាសាគេណាចាតំបន់ហ្នឹងក៏លោកអភិបាលស្រុកលោកអភិបាលស្រុកនគរបរិយណាលោកក៏បានតំណាក់តំណងទៅលោកលូសេងថាសូមឲ្យជួយកែសម្រួលព័ត៌មានចារើដំណោះស្រាយរកវិធីឈ្នះឈ្នះជូនប្រជាពលរដ្ឋកុំឲ្យមានការយល់ច្រឡំកុំឲ្យបងប្អូនប្រជាប្រដ្ឋមហាជនយើងដូចជាដឹកនាំលើលើមានការយល់ច្រឡំថាអូអាញាធម៌មិនយកចិត្តទុកដាក់ឈ្មោះប្រជាប្រដ្ឋអីចឹងចឹងកុំឲ្យមានការយល់ច្រឡំអីចឹងចឹងបងសេងណាលោកនេះសេងលោកបងជួយត្រឡប់មកវិញដើម្បីធ្វើកែសម្រួលព័ត៌មានហ្នឹងចាកែសម្រួលព័ត៌មានហ្នឹងដើម្បីឲ្យមហាជនយើងក៏មានការយល់ច្រឡំផងច្រឡំដើម្បីរកដំណោះស្រាយជូនប្រជាប្រដ្ឋដល់ទៅពេលចឹងលោកនោះសែងលោកធនសវឿនហ្នឹងចាវឹងពីស្ពានអ្នកលឿងមកដល់ស្រុកអង្គរបរិយវិញចានេះខ្ញុំនិយាយតាមអ្វីមួយដែលគាត់ប្រាប់មកខ្ញុំអ្វីដែលខ្ញុំទទួលបានព័ត៌មានពីគាត់ត្រឡប់ទៅអ្នកលឿងម៉ោងប្រហែលជាងហើយម៉ោងប្រហែលជាងហើយដល់ទៅពេលម៉ោង4ទៅទួចចាម៉ោង4តិចតួចអានេះខ្ញុំនិយាយតើគាត់ទៅបងសេងណាដែលគាត់នៅក្នុងហេតុការណ៍អង្គរម៉ោង4ជើងហ្នឹងគាត់ទៅដល់ស្ពានលឿងគាត់ប្រាប់ខ្ញុំថាពីទៅខ្ញុំត្រូវបកឡើងទៅអង្គរបរិយខាត់តកែវវិញខ្ញុំថាអ្ហាមិនទៅវិញឡាយចប់ហើយព្រោះបើមិនចប់ហើយទៅវិញយកដើម្បីកម្លាំងការយល់ច្រឡំដើម្បីរកដំណោះស្រាយជួយជីវភាពរស់កម្លាំងឆ្នាំគាត់មានការយល់ច្រឡំថាអាញាធម៌មិនទៅគូពីជីវភាពតែឲ្យលោកនោះសេងគាត់មានការតំណាក់តំណងជាមួយលោកអភិបាលស្រុកអញ្ចឹងធម្មតាយើងជាមនុស្សចង់និយាយមនុស្សមានការនិយាយជាមានការតាក់ទងប្រត្រៃជាទៅវិញទៅមកក្នុងនាមគាត់ជាអាញាធរក្នុងនាមយើងជាអ្នកការព័ត៌មានយើងមិនតំណាក់តំណងជាព័ត៌មានធ្វើព័ត៌មានចប់ណាលើអូព័ត៌មានគាត់ធ្វើឥឡូវនេះលោកអភិបាលស្រុកមិនបានស្ដាប់លោកអភិបាលស្រុកគាត់បឹកដៃបឹកជើងណាគាត់បឹកដៃបឹកជើងរើដំណោះស្រាយជូនទៅដល់បងប្អូនមហាជនបងប្អូនប្រជាពលរដ្ឋចឹងកុំឲ្យមានការយល់ច្រឡំថាប្រជាពលរដ្ឋក៏ថាអូអាញាធម៌មិនអើពើអីចឹងកុំឲ្យបងប្អូនប្រជាពលរដ្ឋមានការយល់ច្រឡំគាត់ក៏បកពីស្ពានអ្នកលឿងម៉ោង4មកដល់ស្រុកអង្គរបរិយចាមកដល់ស្រុកអង្គរបរិយហ្នឹងបរិយម៉ោង6គាត់ថាពិសី
ខ្ញុំមកដល់ស្រុកអង្គរបរិយហើយម៉ោង6ប្រហែលជា6គត់6ម៉ានាទី2នាទីហើយហ្នឹងចា6 1នាទី2នាទីហើយហ្នឹងគាត់មកដល់អង្គរបរិយហ្នឹងខ្ញុំតាក់តងមកគាត់ទៀតកលែងបានអីកលែងបានរហូតតទៅម៉ោង8ជាងបានលោកនោះសេងគាត់ប្រទេទៅខ្ញុំគាត់ថាគេនាំខ្លួនគាត់យកមកឃុំទុកនៅស្នងការនៅកបាខេតតកែវខ្ញុំក៏សួរថាហើយមិនគេខាត់ខ្លួនគាត់អត់និយាយអីច្រើនទេគាត់គាត់ថាគេខាត់ខ្លួនគាត់ជាមួយនឹងលោកឈុនទវឿនហើយនៅស្នងការខេតដោយខ្ញុំទទួលបានព័ត៌មានហ្នឹងខ្ញុំក៏បានតាក់ទងទៅបងប្អូនសាព័ត៌មានយើងជាច្រើនអ្នកនៅក្នុងខេតស្វាយរៀងដើម្បីមកទាំងអស់គ្នាថាតើករណីខាត់ខ្លួនលោកលុះសេងជាមួយនឹងក្រុមការងាររបស់គាត់ហ្នឹងករណីឯគេណាគាត់និយាយឯគេនេះវាលឺរ៉ែរ៉ែនេះមិនវិញណាអញ្ចឹងគាត់ក៏ចាចុយអ៊ុំទៅចាគាត់ក៏ត្រឡប់តែហ្នឹងទៅនេះខ្ញុំយកមើលគាត់ក៏ត្រឡប់ចាគាត់ក៏ត្រឡប់មកវិញណាត្រឡប់មកវិញម្ដងម៉ោង6ហ្នឹងកលែងមានតាក់តងម៉ោង8មិនគាត់តាក់តងមកខ្ញុំព្រោះដោយសារគាត់ក៏តែខ្ញុំមកចាស់តែមុនហ្នឹងខ្ញុំបានជួបគាត់បានប្រាប់មកខ្ញុំអញ្ចឹងគាត់ថាម៉ោង8គាត់មកដល់ចា៎ម៉ោង8គាត់មកដល់ណាម៉ោង8ជាងអធិស្ឋានម៉ោង8ជាងគាត់ក៏ទេទូរស័ព្ទមកខ្ញុំដល់ទៅពេលព្រឹកមិញហ្នឹងខ្ញុំយកបាយយកអីទៅឲ្យគាត់គឺចោលក្រៀកគាត់ទាំងពីរនាក់ហើយបញ្ជូនយកមកស្នងការខេត្តដើម្បីធ្វើការឃុំខ្លួនទុកចា៎អានេះខ្ញុំជួបមួយគាត់មុននឹងបន្តិចណាចា៎គាត់ខ្លួនគាត់យកមកទុកនៅនឹងតែម្ដងចាគាត់ខ្លួនគាត់ຕົកអញ្ចឹងបើពេលដែលគាត់ខ្លួនគាត់ຕົកហើយមកបន្តិចក៏មានឯកាកោះមានកម្លាំងសមត្ថកិច្ចហើយមានក្តាស់ដេកាកោះលោកហងសំណាងដែរលឺនៅចែចាអត់ទៅសំណាងចាដេកាហ្នឹងព្រមមកនាំខ្លួននិយាយឲ្យគាត់ស្ដាប់ថាយកដេកាកោះមកនាំលោកហងសំណាងចូលតែម្ដងអញ្ចឹងណាតែដោយសារគាត់សួរបងស្រីនេះចាគាត់ប្រពន្ធក្រុមការងាររបស់លោកនោះសេងសួរថាហងសំណាងមកអត់គាត់ថាគាត់ស្គាល់ហងសំណាងទេអញ្ចឹងគាត់ក៏ទៅវិញបានបន្តិចក៏គាត់មកដល់គាត់ថាបងហងសំណាងមួយណាគេប្រុងយន្តការកោះមកនាំខ្លួនអីចូលទៅក្នុងអីចឹងបងណាងក៏រៀងភ័យដែរហ៎មិនដឹងថាគេនាំគាត់ដល់ការកោះឬអីក៏រៀងភ័យគាត់ក៏ឡើងឡានជិះឡានចេញទៅប្រហែលជា1គីឡូដីចាស្រាប់បានបន្តិចក្រុមការងារយើងគាត់ថាមិនបាច់កិច្ចទេមានសត្វកំ្លាច់ភ្លើងត្រឡប់មកវិញមកមានអីចូលប្រឈមមុខចូលដោះស្រាយនិយាយគ្នាចាកុំឲ្យមានការយល់ច្រឡំគ្នាតទៀតអញ្ចឹងលោកហងសំណាងក៏គាត់បកមកវិញចាបកមកវិញគាត់ក៏ធ្វើការសាយព័ត៌មានជូនដំណឹងទៅដល់បងប្អូនយើងឲ្យបងប្អូនយើងដឹងថាគណៈពេលនេះវត្តមានរបស់គាត់លោកហងសំណាងដែលគាត់មកខាងមុខហ្នឹងដើម្បីមកលើកកម្លាំងចិត្តផ្ដល់កម្លាំងចិត្តទៅដល់ពួកម៉ាក់របស់គាត់លោកនោះសេងដែលជាដៃគូផលិតមេតការបស់គាត់ហ្នឹងគឺបានខាត់ខ្លួនពីល្ងាចមិញគាត់មកលើកម្លាំងចិត្តមិញបងប្អូនជាច្រើនតែគាត់មកផ្ដល់កម្លាំងចិត្តជួយលើកទឹកចិត្តហើយគេខំខ្លួននៅក្នុងហ្នឹងអញ្ចឹងណាចាក៏មានការខាត់ខ្លួនគាត់អីចឹងទៅអញ្ចឹងគាត់ក៏សុំឡាយព័ត៌មាននិយាយប្រាប់មហាជនបងប្អូននេះអានឹងរឿងអញ្ចឹងបានតែក៏មានបងមន្ត្រីម្នាក់ដែលគាត់មកនិយាយថាគាត់ជាមន្ត្រីសាលាខេត្តចា
អញ្ចឹងសូមឲ្យបងហងសំណាងនឹងចូលទៅខាងក្នុងអញ្ចឹងបងហងសំណាងក៏គាត់ទៅចាគាត់ក៏ទៅតែឥឡូវគាត់ទៅនឹងក៏បងប្អូននេះឃើញហើយក៏ទៅយ៉ាងយូរដែរហើយចាតែមិនដឹងថាការដែលហៅគាត់ចូលទៅនោះបើខ្សែបំភ្លឺករណីអីនោះទេប៉ុន្តែបើតាមការដែលខ្ញុំដឹងខ្លះខ្លះគឺគាត់មានតែមកករណីឯងករណីដែលគាត់ឡាយនៅទឹកដីឈើឈើនៅព្រំបតុលព្រំបតុលកំពង់ស្ពឺជាមួយនឹងតាកែវប៉ុន្តែគាត់ដាក់ caption ក្នុងទឹកដីខេត្តតាកែវអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសខេត្តអញ្ចឹងទៅគាត់ក៏បានសុំទោសដែរប៉ុន្តែឥឡូវនេះទៅមានដីកាកោះថ្ងៃ23ចា23ហ្នឹងដីកាកោះហៅគាត់ឲ្យចូលមកបកស្រាយបំភ្លឺឬមួយក៏កិច្ចសន្យាអីមិនយើងក៏ដឹងទេប៉ុន្តែដោយសារថ្ងៃហ្នឹងវាចៃដន្យដោយសារដៃគូរបស់គាត់លោកលូសេងជាប់ឃុំនៅក្នុងហ្នឹងគាត់ក៏មកលើកទៅចាត់ដៃគូគាត់ក៏មានដីកាកោះឲ្យគាត់ចូលខ្លួនទៅតែម្ដងអញ្ចឹងមិនដឹងថាសំណុំរឿងបបបងណាគឺមានតែមួយរឿងទេចាប៉ុន្តែសំណុំរឿងលោកលូសេងគឺមាន2រឿងចារឿងទី1មិនបាច់ណោទេបងលើកច្បាស់ហើយសំណុំរឿងទី1គឺលោកនោះសេងជាមួយនឹងលោកខំសំណាងរឿងការនៅទ្រុងផ្លូវហើយរឿងទី2របស់លោកនោះសេងគឺអារឿងឡាយប្រជាពលរដ្ឋស្នើសុំឲ្យមានទឹកសម្រាប់ពួកគាត់ធ្វើស្រូវអីចឹងទៅប៉ុន្តែជាក់ស្ដែងដូចនេះខ្ញុំជម្រាបហើយជម្រាបទៀតលម្អិតហើយលម្អិតទៀតចាសូមលើកទូរស័ព្ទបងណាងតិចបងប្អូនដោយសារគាត់ចូលទៅក្នុងគាត់យកទូរស័ព្ទទៅចាខ្ញុំសូមលើកតិចឲ្យបងប្អូនមិនទៅណានៅរោងចាំទាំងអស់គ្នាអូខេបងបងវិរៈសណីឯកស្រីឈួយកំសត់ស្នេហ៍ចាំតិចបងកុំទាន់អាទៅណាចាំប្អូនលំអិតសាច់រឿងជូនបងចាឥឡូវដាច់ហើយចាំតិចចាំខ្ញុំលំអិតសាច់រឿងជូនបងអូចារឿងហ្នឹងបងវារឿងហ្នឹងកណីខ្វាត់ខ្លួនអ្នកសាពួកមាន2នាក់ចាដែរមួយចាងវាង LSN ចាហើយមួយទៀតញាក់ងាររបស់គាត់គឺគាត់បានមកធ្វើព័ត៌មាននៅស្រុកអង្គរបរិយខេត្តតាកែវដែលរឿងប្រជាពលរដ្ឋសំណុំពើគាត់មកធ្វើព័ត៌មានឲ្យរឿងនេះថាគាត់ធ្វើស្រែតែគាត់អត់មានផ្លូវទឹកអត់មានទឹកអីចឹងគាត់ធ្វើស្រូវអាគេធ្វើស្រូវអែបអាមួយឆ្នាំធ្វើ3ដងហ៎បងចាប៉ុន្តែគាត់ទិញទឹកគេទឹកហ្នឹងគេមានអាងស្តុបទឹករបស់គេហ្នឹងបើយើងធ្វើស្រូវយើងទិញទឹកគេក្នុង3ខែគេយក300,000យើងធ្វើ3វគ្គក្នុង1វគ្គគេយក300,000យើងធ្វើទៅគេបើកទឹកឲ្យគេប្រហូតទឹកឲ្យអីចឹងទៅចាអញ្ចឹងពួកគាត់ក៏ផ្សព្វផ្សាយព័ត៌មានហ្នឹងឲ្យប្រជាពលរដ្ឋក៏គាត់សំណុំពរសុំថាអញ្ញាធិជួយរកដំណោះស្រាយទៅដល់ពួកគាត់ធ្វើម៉េចឲ្យពួកគាត់មានទឹកមានអីសម្រាប់គាត់ធ្វើស្រូវដោយគាត់ធ្វើស្រូវដោយមិនចាំបាច់ទិញទឹកគេអញ្ចឹងណាចាដល់តែពេលគាត់មកដល់គាត់បានតាកតងទៅលោកអាបាខេតប៉ុន្តែតាកតងលោកអាបាខេតបើជាលោកអាបាខេតគាត់ជាប់រវល់រមូលក៏យ៉ាងម៉េចក៏គាត់បានតាកតងទៅលោកអភិបាលស្រុកចាតាកតងទៅលោកអភិបាលស្រុកលោកអភិបាលស្រុកគាត់ថាអានេះសំដីរបស់លោកលូសេងប្រាប់ខ្ញុំណាគាត់ថានឹងសំដីលោកអភិបាលស្រុកចាផ្សាយអីផ្សាយទៅចាព្រោះអាម្ចាស់អាងទឹកអាម្ចាស់ឃ្លាំងទឹកនឹងវាអត់សហការអូអធិស្ស្រ័យនិយាយច្រឡំនិយាយអាស្រួលម្ចាស់ឃ្លាំងទឹកម្ចាស់អាងទឹកនឹងគាត់អត់សហការជាមួយនឹងមន្ត្រីអាជ្ញាធរដែនដីទេគេមានលុយគេជីកដៅបេធំទៅធ្វើអាងស្តុបទឹកទៅដល់ទៅពេលដល់ស្រូវខែបងប្អូនប្រជាពលរដ្ឋយើងធ្វើស្រូវអ្នកណាទិញទឹកឲ្យលុយគេគេប្រហូតទឹកនឹងមកឲ្យបងដាក់ស្រែទៅចាមកវគ្គ300,000 3ខែគេធ្វើម្ដងមួយឆ្នាំធ្វើ3ដងអញ្ចឹងមួយឆ្នាំក៏ធ្វើ3ដងក៏ត្រូវទិញទឹកគេអស់900,000ចាតែគាត់ទិញម្ដងតែ300,000ទេហើយម្ដងក៏ធ្វើ3ខែអាត្រូវ3ខែប្រមូលផលហ្នឹងណាគាត់ទិញម្ដងអញ្ចឹងតែ300,000ចាគាត់ក៏ផ្សាយអញ្ចឹងទៅចាផ្ស
ផ្សាយចប់ប្រជាប្រដ្ឋស្នងពើអីចឹងគាត់ផ្សាយចប់គាត់ក៏វល់ត្រឡប់ទៅស្វាយរៀងវិញទៅដល់ស្វាយរៀងហ្នឹងលោកអភិបាលស្រុកតែហៅលោកនោះសេងឲ្យមកវិញតែការដែលគាត់ផ្សាយហ្នឹងដោយសារលោកអភិបាលស្រុកគាត់បានលើកសម្ដីនិយាយលើកឡើងថាផ្សាយអីផ្សាយទៅព្រោះអ្នកម្ចាស់អាងសົບទឹកហ្នឹងគេអត់សហការជាមួយគាត់ដែលជាមន្ត្រីអាជ្ញាធរដែនដីទេអញ្ចឹងដោយមានការផ្ដល់ចម្លើយពីលោកអភិបាលស្រុកបែបហ្នឹងលោកនោះសេងក៏គាត់ធ្វើម៉េចមានតែផ្សាយក្នុងនាមគាត់ជាអ្នកសាបម្លើច្រើនណាផ្សាយចប់តាមប៉ុន្មានម៉ោងចា៎បន្តទៅទៀតលោកអភិបាលស្រុកឆាតទៅគាត់ចាអវយតាម Telegram របស់សតេផ្ទាល់ខ្ញុំមិនដឹងទេតែដឹងថាមានការទំនាក់ទំនងហៅលោកលូសេងឲ្យត្រឡប់មកស្រុកអង្គរបរិយវិញត្រឡប់មកស្រុកអង្គរបរិយវិញដើម្បីកែសម្រួលព័ត៌មានឲ្យរដ្ឋដំណោះស្រាយឲ្យប្រជាពលរដ្ឋដោយទទួលបានការជឿនិយាយគ្នាអញ្ចឹងទៅលោកលូសេងក៏គាត់បកឡានពីអ្នកលឿងមកស្រុកអង្គរបរិយវិញឆ្ងាយបងប្អូនមិនចិត្តទេណាចាប៉ុន្តែដោយសារកថាគាត់ធ្វើព័ត៌មានឥឡូវបានផលដោយសារអីបានលទ្ធផលល្អជួយមកបងប្រជាពលរដ្ឋធ្វើចប់អាញាធិការគាត់ហៅមកកែសម្រួលព័ត៌មានដើម្បីរំដោះស្រាយជុំជ្រត់គាត់ក៏មកម៉ោង6ម៉ោង4ដល់លើកម៉ោង6បកមកដល់ស្រុកអង្គរបរិយវិញចូលជួបបានតែ3នាទីឯកម្លាំងស្នងការខេត្តចូលគ្រៀកពួកគាត់ទាំង2នាក់ហើយបញ្ជូនខ្លួនយកមកទុកនៅស្នងការប្រយុទ្ធតើតាស្មាហ្នឹងសំណុំរឿងគាត់អត់ទាន់ដឹងថាអត់ដឹងថាប្តឹងពីបទអីហ៎ណាចាអត់ដឹងអីប៉ុន្តែដោយចៃដន្យថ្ងៃហ្នឹងមកណាងគាត់មកដល់គេក៏ឲ្យមកណាងចូលបកស្រាយតែម្ដងទៅតែអញ្ចឹងយើងរងចាំទាំងអស់គ្នារងចាំថាពេលបងណាងគាត់ចេញមកវិញតើបងណាងគេឲ្យគាត់បកស្រាយអីគេណាចាហើយលោកនោះសេងតើគេគាត់ខ្លួនគាត់ខំខ្លួនគាត់នៅក្នុងស្នងការខេត្តពីបាត់អីគេយើងរងចាំទាំងអស់គ្នាចាយើងរងចាំទាំងអស់គ្នាហើយតើសំណុំរឿងរបស់លោកនោះសេងហ្នឹងតើបញ្ចប់ត្រឹមហ្នឹងឬមួយក៏គេបន្តទៅលើទៀតព្រោះមុនហ្នឹងខ្ញុំចូលទៅខ្ញុំសួរបងសមត្ថកិច្ចខ្ញុំថាសំណុំរឿងហ្នឹងគេបញ្ចប់ឬមួយក៏បន្តបងហើយគាត់ឆ្លើយថាអត់ទាន់ដឹងទេព្រោះគាត់កូនចៅគេដែរចាគាត់កូនចៅគេដែរតតាមេគាត់រងចាំចម្លើយពីមេសិនហើយថ្ងៃនេះថ្ងៃគេសម្រាប់ថ្ងៃអាទិត្យអឺអធិស្ឋានថ្ងៃបុណ្យថ្ងៃបុណ្យអញ្ចឹងខ្ញុំមិនដឹងថាគាត់ធ្វើការរមួយក៏អត់ទេ
តែបើសិនជាអាចឯងចង់ឲ្យមេដល់ជាដំណឹងមកឆាប់ឆាប់អញ្ចឹងណាថាតើសំណុំរឿងរបស់លោកលូសេងនឹងត្រូវបន្តឬមួយក៏ត្រូវចប់តើការគាត់ខ្លួនគាត់នឹងពីបងអីបងមហាជនយើងគាត់មហាជនយើងគាត់ចង់ដឹងណាចាសំបីតានាងខ្ញុំក៏ខ្ញុំចង់ដឹងដែរចាចង់ដឹងតើគេឃុំខ្លួនគាត់នឹងពីបាត់អីគេគាត់ខ្លួនគាត់ឃុំខ្លួនគាត់នៅស្នងការពីបាត់អីចឹងគឺយើងចង់ដឹងដូចគ្នាហើយខ្ញុំក៏នៅតែនិយាយហ្នឹងចាហើយបងណាងក៏ចូលទៅក្នុងដែរចាជូនពរឈ្នះឈ្នះខ្ញុំមើល live មុនហ្នឹងគេហៅចូលក្នុងរបស់គ្នាចាបងហ្នឹងឯងអឺមានបងបងសាពួកមានយើងប្រហែលអ្នកដែរចូលទៅក្នុងអូនដំណើរជាមួយនឹងបងហងសំណាងព្រោះលោកនោះសេងជាមួយនឹងលោកឈុនសវឿនហ្នឹងគឺគាត់នៅក្នុងហ្នឹងឯងចាគាត់នៅក្នុងហ្នឹងឯងគេខំខ្លួនគាត់តាំងពីល្ងាចមិញហ៎ចាយប់មិញហ្នឹងគាត់ដេកនៅក្នុងស្នងការហ្នឹងអញ្ចឹងណាចាខំខ្លួនពីល្ងាចគេខំខ្លួនគាត់តាំងពីល្ងាចតែដល់ពេលគាត់មកលើកទឹកចិត្តឲ្យមេសេហ្នឹងទៅក៏មានតែការកោះហៅបងណាងឲ្យចូលបោះស្រាយបំភ្លឺដែរចុះមានអីខុសគ្រាន់តែផ្សាយថាអត់ទឹកហ្នឹងឯងបងខ្ញុំគិតថាវាអត់ខុសអីផងតែដល់ថ្នាក់មានការខាត់ខ្លួនទៀតចាហើយខាត់ខ្លួនហ្នឹងមិនមែនខាត់ធម្មតាខាត់តែពេលកំពុងឡាយណាបងឡាយចប់ហើយចាឡាយចប់ហើយគាត់ត្រឡប់ទៅវិញហើយត្រឡប់ដល់ស្នាក់លឿងហើយតែលោកអាបាស្រុកទេហៅគាត់មកវិញឆាប់ហៅគាត់មកវិញឲ្យមកកែសម្រួលព័ត៌មានដើម្បីដល់ដំណោះស្រាយជូនប្រជាពលរដ្ឋគាត់ក៏ត្រឡប់មកវិញដោយសារមានដំណោះស្រាយជូនប្រជាពលរដ្ឋគាត់ក៏ត្រឡប់ត្រឡប់មកដល់គាត់ជួបលោកអភិបាលស្រុកបានប្រហែលជា3នាទីគឺមានកម្លាំងស្នងការរបស់គាត់ចូលគ្រៀតតែម្ដងចាំមិនន័យថានេះគឺជាការហៅមកដើម្បីចាប់ខ្លួនតែម្ដងចាខ្ញុំអាចនិយាយចឹងបានព្រោះធម្មតាហៅមកចាហៅមកដើម្បីកែសម្រួលព័ត៌មានគាត់តែអង្គុយប៉ុកប្រហែល3នាទីហោះស្រាប់តែកម្លាំងស្នងការនៅនឹងស្រាប់ចូលគ្រៀតពួកគាត់ទាំងពីរនាក់បញ្ជូនខ្លួនយកមកឃុំទុកនៅស្នងការរហូតទៅដល់ស្មានឯងអត់ទាន់នឹងថាខាត់ខ្លួនពួកគាត់នឹងពីបត់អីណាហើយសំណុំរឿងគាត់នឹងត្រូវបញ្ចប់ត្រឹមនឹងឬមួយក៏បន្តអត់ទាន់ដឹងចម្លើយណាឥឡូវនឹងមានឯកាកោះហៅលោកហងសំណាងឲ្យចូលទៅក្នុងបោះស្រាយបំភ្លឺទៀតណាចាអញ្ចឹងបងប្អូនរឿងវាប៉ុណ្ណឹងហ្នឹងហើយលោកហងសំណាងគឺគេចូលទៅក្នុងហ្នឹងបងព្រោះមានសមត្ថកិច្ចស្នងការយើងពីរនាក់មកហៅគាត់ហើយក៏មានដូចជាបងមន្ត្រីអឺមន្ត្រីសាលាខេត្តម្នាក់ទៀតចាមកហៅបងហំសំណាងចូលបងហឿនមុនហ្នឹងក៏ឆ្លាយព័ត៌មាននៅមុខហ្នឹងហើយឆ្លាយចប់ក៏ខាងសមាជិកយើងហៅគាត់ចូលទៅក្នុងចាហៅចូលទៅក្នុងហើយហើយក៏មិនដឹងថាគាត់បាននិយាយអីជាមួយនឹងសមាជិកចាមិនដឹងថាគាត់និយាយអីហើយគឺខ្ញុំមិនដឹងទេក៏ខ្ញុំមិនទាន់បានជួបគាត់ដែរប៉ុន្តែឥឡូវគឺបងណាងក៏គាត់បានចូលទៅក្នុងដែរចាបងណាងចូលទៅក្នុងហើយបងបងនឹងកុំខ្លួនណាទៅណាសៀចែករំលែកទាំងអស់គ្នាចាសៀចែករំលែកបន្តទាំងអស់គ្នាម្នាក់មួយម្នាក់មួយទៅដើម្បីរងចាំដំណឹងល្អទាំងអស់គ្នាតើជោគវាសនារបស់លោកលូសេងជាមួយលោកខុនជឿនត្រូវបញ្ចប់ត្រឹមស្នងការនឹងឬមួយក៏ត្រូវបញ្ចប់នៅតុលាការឬមួយក៏យ៉ាងម៉េចយើងរងចាំទាំងអស់គ្នាហើយខ្ញុំនិយាយចឹងខ្ញុំនៅទៅកាន់កោចំហមួយខ្ញុំនៅទៅយកអនុសាសន៍របស់សម្តេចពុកនៅមកនិយាយក៏ថាអ្នកតាព័ត៌មានហើយនឹងមន្ត្រីកុំយកគ្នាធ្វើជាសត្រូវត្រូវយកគ្នាជាដៃគូសហការចាខ្ញុំនៅទៅចាំអនុសាសន៍របស់សម្តេចពុកហើយអនុសាសន៍មួយម៉ាត់នេះគឺមានន័យសម្រាប់ខ្ញុំដែលជាអ្នកសារព័ត៌មានចាមានន័យណាចាអ្នកសារព័ត៌មានមន្ត្រីត្រូវសហការគ្នាត្រូវមានទំនាក់ទំនងមួយគ្នាទៅវិញទៅមកណា
ដើម្បីធ្វើឲ្យប្រទេសយើងមានការរីកចម្រើនណាមានការរីកចម្រើនប្រជាពលរដ្ឋរស់នៅបានសុខសំណុកសុខសប្បាយណាមានជីវភាពធូរធារទាំងអស់គ្នាហើយចុះបើយើងអត់សហការគ្នាណាពេលគ្នាផ្សាយពេលគ្នាធ្វើចប់គោះខ្លួនគ្នាឯណាណាសិទ្ធិអំណាចរសារព័ត៌មានណាអំណាចរសារព័ត៌មានអំណាចទី4ណីណាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិបញ្ចេញយោបល់ឯងណាធ្វើអ្នកសារព័ត៌មានត្រូវនិយាយការពិតឯងណាហើយចុះបើធ្វើសារព័ត៌មានហើយនិយាយការពិតហើយណាគេខ្វាត់ខ្លួនគេខំខ្លួនណាអញ្ចឹងតើអ្នកសារព័ត៌មានរាប់ពាន់អង្គភាពផ្សេងទៀតនេះគាត់រំពឹងអីណាគាត់រំពឹងអីបើធ្វើព័ត៌មាននិយាយព័ត៌មានពិតគេខ្វាត់ខ្លួនចា៎ហ៎ធ្វើព័ត៌មានរីកគុណដើម្បីស្ថាបនាកែលម្អខោអគ្គិសំតោគិសំតោឡាយព័ត៌មានប្រជាពលរដ្ឋសំណុំពើសូមឲ្យអាជ្ញាធរជួយរត់ផ្លូវទឹកឲ្យមានទឹកធ្វើធ្វើស្រែណាដើម្បីកុំឲ្យពេញទឹកគេពេញម្ដង30,000ក្នុងមួយឆ្នាំពេញ3ដងណាសំណុំពើអញ្ចឹងគាត់សារព័ត៌មានណាគាត់ផ្សាយអញ្ចឹងប្រជាពលរដ្ឋនិយាយអញ្ចឹងជួនដល់ប្រតិភ្នំដើម្បីជួយដល់ពួកគាត់ណាតើវាខុសដែរឬអត់ណាហេតុអីក៏ឈានមកផ្នែកការខ្វាត់ខ្លួនណាហើយបើខ្វាត់ខ្លួនហ្នឹងមកទៅមិនទៅខ្វាត់អាពេលពុំឡាយហ្នឹងទៅណាអាគ្នាទៅដល់អ្នកលឿងហើយតែហៅវិញកែសម្រួលព័ត៌មានដើម្បីជួយដល់ប្រជាពលរដ្ឋគ្នាក៏មកមកដល់ជួបច្បាយស្រុកតា3នាទីខ្វាត់ខ្លួនគេជួនមកស្នងការដេកស្នងការមកយកតោភ្លឹងដល់ស្មានឯងអត់ទាន់នឹងថាពីបាត់អីផងឥឡូវនឹងខែមករណីលោកហងសំណាងមកមកករណីទៀតចា៎ហើយខ្ញុំនិយាយនេះមិនថាខ្ញុំវេកញែកថាអូអាញាធ្វើខុសណាអ្នកសារព័ត៌មានត្រូវណាគឺខ្ញុំអត់ទេខ្ញុំអត់ទេតែខ្ញុំនិយាយតាមការមើលឃើញនិយាយតាមការជាក់ស្ដែងខ្ញុំគិតថាការនិយាយព័ត៌មានបបប្រជាពលរដ្ឋក៏ដូចជាអ្នកសារព័ត៌មានឯគាត់គ្រាន់ធ្វើព័ត៌មានសំណុំពើស្នើដល់អាញាធ្វើជួយរកដំណោះស្រាយឲ្យគាត់មានផ្លូវទឹកសម្រាប់គាត់ធ្វើស្រែដោយមិនចាំបាច់ទិញអាងទឹកទិញទឹកពីម្ចាស់អាងណាវាខុសមែនហើយក្នុងនាមយើងជាអភិបាលស្រុកក្នុងនាមយើងអញ្ចឹងចាបងអភិបាលស្រុកនេះឥឡូវប្រជាពលរដ្ឋគាត់សំណពើខ្ញុំចេះឲ្យខ្ញុំនឹងធ្វើព័ត៌មានចេះដោយសំណពើសូមអាជ្ញាធរជួយរៀបចំមានផ្លូវទឹកមានអីសម្រាប់ពួកគាត់ធ្វើស្រែដោយមិនបាច់ចាំទិញអាងទឹកគេក្នុងនាមយើងជាអាជ្ញាធរយើងនិយាយឲ្យព្រោះស្ដាប់ទេខ្ញុំមិនថានេះមែនហើយរិះគន់គាត់ថាក្នុងនាមខ្ញុំមិនបាច់ថាចាំអ្នកសារព័ត៌មានក្នុងនាមខ្ញុំជាប្រជាពលរដ្ឋនេះក៏ខ្ញុំអត់ពេញចិត្តទេក្នុងនាមជាមន្ត្រីនិយាយភាសាមួយថាឡាយអីឡាយទៅខ្សែអីខ្សែទៅព្រោះអាម្ចាស់អាងទឹកហ្នឹងគេអត់ឆាកការមួយអាញាធ្វើដែនដីគាត់និយាយចឹងយើងនឹងពឹងអីអញ្ចឹងយើងក៏ខ្សែចប់ហើយគេមកកែសម្រួលមិនហៅមកកែសម្រួលណាហៅគ្នាមកចាប់ខ្លួនហ្នឹងចាចាប់ខ្លួនវាម្ដងគាត់អង្គុយចឹងអង្គុយចាំទៅលុះសែងចូលម្ដងអង្គុយបានតែ3នាទីកំឡុងស្នងការចាប់ខ្លួនគាត់បញ្ជូនឡើងមកខេត្តដកហូតទូរស័ព្ទសំរិយខ្សែកជាងឯងដកហូតទាំងអស់ណាតទៅពេលព្រឹកមិញខ្ញុំមកបានគាត់ប្រគល់អាទ្រព្យសម្បត្តិខ្សែកជាងឯងហ្នឹងមកឲ្យខ្ញុំទៅហើយប៉ុន្តែទូរស័ព្ទនៅដកຕົកប៉ុន្តែខ្ញុំមិញដកហូតទូរស័ព្ទដកហូតឯងហ្នឹងម៉ោង8ជាងបានគាត់ឲ្យលោកនោះសេងហ្នឹងដំណើរការទូរស័ព្ទប្រហែលជា2នាទីតែទៅខ្ញុំដើម្បីផ្ដល់ព័ត៌មានថាគេខ្វាត់ខ្លួនគាត់យកមកឃុំទុកនៅស្នងការខេត្តដើម្បីខ្ញុំទទួលបានព័ត៌មានអញ្ចឹងរឿងវាតែប៉ុណ្្នឹងទេខំខ្លួនគាត់តាំងពីល្ងាចតែឥឡូវនឹងលោកហងសំណាងក៏ចូលទៅក្នុងដែរហើយខ្ញុំចេះតែនៅនិយាយបន្តមកបងប្អូនគឺនិយាយដដែលបងប្អូនគាត់
ដែលចូលយូរហើយក៏ដឹងសាច់រឿងអញ្ចឹងគាត់អាចនឹងចេញខ្លះបងប្អូនឲ្យគាត់ចូលមកថ្មីគាត់អត់ស្គាល់ដឹងអញ្ចឹងគាត់នៅស្ដាប់ចង់ដឹងសាច់រឿងចា៎ហ្នឹងហើយគាត់គឺគាត់នៅហៅមិសួរចាចាមិសួរបងចាចាអឺបងណាងចូលទៅក្នុងឲ្យបងចូលទៅបកស្រាយមិនភ្លឺដោយសារគាត់មានលេខាកោះថ្ងៃ23ដល់ពេលគាត់ត្រូវមកគាត់ត្រូវមកលើកទឹកចិត្តឲ្យលោកនោះសេងអញ្ចឹងទៅក៏សមត្ថកិច្ចគេមកអញ្ជើញគាត់ឲ្យចូលបកស្រាយមិនភ្លឺហើយតែមកទៅចឹងចាចាបងបងចាបងចាអរគុណច្រើនបងចាចាំមិនចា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 បងដឹងខ្ញុំកំពុងឡាយខេកបងណាងដែរនឹងបងចាចាអរគុណចាចាហ្នឹងហើយបងមុននឹងសារពុំមាននឹងឡាយច្រើននៅមុខហ្នឹងទៅពេលហើយនឹងការហៅបង្ហើនដូចជាក្រុមការងារឡាយនៅមុខហ្នឹងចូលទៅក្នុងជួបគ្នាជាមួយនឹងលោកលូសេងណាចាជួបនៅក្នុងហ្នឹងមកសបកក្រោយមកហ្នឹងក៏ពួកគាត់ចេញមកក្រៅវិញហើយចាចេញមកក្រៅវិញហើយបងហងសំឡាងតែគេមកអញ្ជើញខ្ញុំគាត់ចូលទៅឥឡូវគាត់ក៏ចូលទៅហើយដែរព្រោះមិញបងហងសំឡាងដើរទៅហ្នឹងក៏យើងគ្រប់យន្តការក៏ដើរចូលដែរអើឥឡូវបងហើនចូលទៅវិញទៀតចាឥឡូវបងហើនចូលទៅវិញហើយព្រោះរឿងនេះយើងមកនេះមិនករណីសំណុំរឿងបងហងសំណាងទេករណីលោកនោះសេងដែលគេខំខ្លួនគាត់ពីយប់មិញណាគេខាត់ខ្លួនគាត់ទៅយប់មិញមកទល់ស្មានហ្នឹងចាខំខ្លួនគាត់ចឹងមកលើកទឹកចិត្តដល់ទៅពេលមកដល់ក៏បន្ថែមរឿងអស់មិនស្ងាត់ទីគាត់ក៏បន្ថែមរឿងបងហងសំណាងមកករណីទៀតចាអញ្ចឹងវាពីររឿងចាបងតាលោកលោកសេងជាមួយនឹងកូនចៅគាត់មកករណីតែឥឡូវបានមកករណីលោកហងសំណាងទៀតអញ្ចឹងខ្ញុំក៏នៅផ្សាយអាប់ដេតព័ត៌មានជូនបងប្អូនយើងបន្តទៀតចានិយាយរួមអ្នកសារព័ត៌មានឡាយនៅមុខនឹងស្នងការគឺហៅចូលក្នុងឲ្យបងអូនចាហ្នឹងហើយបងមិនសារលោកលូសេងនិងលោកឈុនសាវឿនហ្នឹងដោយមានការខួតខ្លួនពីយប់មិញហ្នឹងគឺអត់ដល់ណាដោះលែងចេញមកក្រៅទេអញ្ចឹងគឺគាត់នៅក្នុងហ្នឹងហើយយើងក៏រងចាំស្ដាប់ដំណឹងទាំងអស់គ្នាដែរថាសំណុំរឿងរបស់ពួកគាត់នឹងបញ្ចប់ឬមួយក៏បន្តបញ្ចប់ត្រឹមស្នងការនឹងឬមួយក៏បន្តឡើងទៅលើអីទៀតចឹងណាបងយើងក៏នៅរងចាំដំណឹងទាំងអស់គ្នាប៉ុន្តែវាបន្ថែមករណីបងហងសំណាងមកករណីទៀតចាតែក៏ប៉ិតរឿងបងហងសំណាងនឹងរឿងបងហងសំណាងនឹងករណីរបស់គាត់នឹងគឺថ្ងៃទី23ឯងចាដែលការកោះរបស់គាត់ដែលការអញ្ជើញនឹងថ្ងៃទី23ចាថ្ងៃ